លើខាត់ឡើងសំពេញមកគង់ព្រះរតនំត្រៃព្រះពុទ្ធព្រះធម៌ថ្លៃព្រះសង្ឃនៃព្រះសង្ឃស្នាហើយសូមវបន្ទីអរតនីព្រះកំរណាសំដែងធម៌ទេសនាប្រងបណ្ដាពុំបរិស័ទដែលមានទុកជាប់នៅតើអីលើអត់ស្ងប់ស្ងាត់ស្រែក្លៀនមានវិបត្តិអត់ស្ងប់ស្ងាត់គិតមិនដល់សូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាអ្នកសូមអនុមោទនាជាបឋមសូមនមស្ការចំពោះព្រះត្រៃរតន៍ទី3គឺបានដល់ព្រះពុទ្ធរតន៍1ព្រះធម្មរតន៍1និងព្រះសង្ឃរតន៍1ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លានិងមុនលើក៏សូមនមស្ការអបិជាយនៈព្រះថេរានុថេរៈគ្រប់ព្រះអង្គព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានអំពីចម្ងាយហើយមុនលើក៏សូមចម្រើនពរពុទ្ធបរិស័ទស្រីប្រុសសប្បុរសឆ្ងាយចិត្តទាំងអស់ផងដែរដែលគណៈពេលនេះកំពុងតែតាមដានការស្ដាប់ពីមណ្ឌលវិបស្សនាទរៈព្រំដែនក្អមសំណងស្ថិតនៅទីតាំងភូមិក្អមសំណងភូមិក្អមសំណងស្រុកលើកដែកខេត្តកណ្ដាលថ្ងៃនេះជាថ្ងៃប្រហោះ13កើតខែចែកឆ្នាំរកានិព្វស័កពុទ្ធសករាជ2561ត្រូវថ្ងៃទី29ខែមីនាគ្រិស្តសករាជ2018ថ្ងៃនេះជាពេលវេលាដែលយើងជួបជុំដើម្បីធ្វើនៅកិច្ចសន្ទនាធម៌បន្តហើយមុននឹងកិច្ចសន្ទនាពធរនេះខ្ញុំគណៈអាត្មាក៏សូមថ្លែងអំណរគុណចំពោះពុទ្ធបរិស័ទដែលជាម្ចាស់សទ្ធានៅខាងសហរដ្ឋអាមេរិកដែលតាមរយៈឧបាសិកាសែនត្រានិងស្វាមីវណ្ណរិទ្ធហូដែលចូលរួមនៅក្នុងកិច្ចការងារជាពធ
ហើយគណៈទីនេះគាត់កំពុងតែបានស្ដាប់ទស្សនាផងការបូជាពុទ្ធរណាដោយសេចក្តីជ្រះថ្លាបូជាពុទ្ធរដែលបានស្ដាប់កាឡាយបន្តផ្ទាល់ក៏ដូចជាការបានស្ដាប់នៅខ្សែអាត់សំឡេង MP3 ដែលបានចែកចម្លែកតតគ្នាអំពីកិច្ចបដិបត្តិហើយក្នុងនោះពុទ្ធបរិស័ទដែលគាត់មានសទ្ធាក្នុងការបំពេញទានក៏ដូចជានឹងបូជាពុទ្ធរផងមានបងស្រីម៉ៅនិងប្តីអាលិនវិនរិសនិងបច្ច័យនឹងចំនួន200ដុល្លារហើយគាត់នឹងបានជ្រះថ្លាក្នុងការចូលរួមឲ្យធ្វើចង្ហាន់មួយចំណែកសម្រាប់ឧទ្ទិសផលបច្ច័យជូនទៅដល់កុសលទាំងអស់នោះដល់ប្តីរបស់គាត់ដែលបានចែកឋានទៅកាលពីឆ្នាំ2010ថ្ងៃទី29ខែ1ដែលប្តីគាត់មានឈ្មោះជឿងដែនអាយុ57ឆ្នាំហើយបាសិកាបាសកជាស្រ័យបាសកសិនណុយនិងភរិយាគាត់ឈ្មោះបាសិកាប្រាក់គឺបច្ច័យនោះក៏100ដុល្លារហើយសម្រាប់ឧទ្ទិសកុសលជូនទៅដល់គាត់ដែលបានដងទឹកស្លាប់ណាកាលឆ្នាំមុនដែលបានចែកឋាននោះឈ្មោះឈុនឈឿនឈុនឈឿនហើយក៏បាសិកាសែនត្រានិងស្វាមីផ្ទាល់ក៏គាត់ចូលរួមដែរស្វាមីគាត់ឈ្មោះវណ្ណរិទ្ធហូដែលចូលរួមជាបច្ច័យចំនួន40ដុល្លារផងដែរសរុបទាំងអស់ចំនួន300ជាស្រ័យនៅមួយទៀតណាបាសិកាអត់មានដាក់ឈ្មោះបាសិកាអីទេសេះឈ្មោះមៀលីនិងស្វាមីព្រមទាំងកូនចៅ20ដុល្លារនឹងសម្រាប់ចូលរួមសម្រាប់ក៏អាវយាយតាហើយទី4នោះគឺអាណែតនិងស្វាមីយ៉ាសុន5ដុល្លារទី5មីងថុចនិងពូណៃ5ដុល្លារសរុបទាំងអស់ចំនួនទឹកប្រាក់ចំនួន370ដុល្លារនឹងបច្ច័យដែលគាត់បានជ្រះថ្លាក្នុងការបូជាក្នុងកិច្ចការជីវនកុសលក៏ដូចជាដើម្បីឧទ្ទិសផលទៅដល់កូនចៅញាតិផៅសន្តានដែលជាក្រុមគ្រួសារអញ្ចឹងសូមកុសលទាំងបាននេះហើយសូមជម្រាបថាបច្ច័យដែលបាសិកាសែនត្រាបានផ្ញើមកពីសប្បុរសហ្នឹងគឺបានទទួលហើយពីថ្ងៃព្រះម្សិលមិញអញ្ចឹងហើយក៏សូមចែកបុណ្យកុសលដល់ម្ចាស់សទ្ធាណានៅខាងសហរដ្ឋអាមេរិកដែលដឹកនាំជ្រះថ្លាដោយបាសិកាសែនត្រាសូមអំណាចនៃអមិសទានក្តីធម្មទានក្តីគុណានុភាពគឺសិលសមាធិបញ្ញាក្តីមួយចំណែកសូមសម្រេចបានដល់អ្នកដែលចែកឋានដែលត្រូវជាក្រុមគ្រួសារត្រូវជាសាច់ញាតិទាំងអស់ក្នុងសង្សារវដ្តសូមឲ្យបានរួចចាកទុក្ខទោសកម្មពីវរីឲ្យបាននៅសេចក្តីសុខគ្រប់គ្នាម្យ៉ាងទៀតផលមួយចំណែកក៏សូមសម្រេចដល់ម្ចាស់បុណ្យម្ចាស់សទ្ធាគ្រប់គ្នាក៏សូមអំណាចនៃផលទានក៏ដូចជាធម្មទាននេះសូមជាអ្នកបរិបូរទៅដោយសេចក្តីសុខនិងសេចក្តីចម្រើនប្រាសចាកទុក្ខប្រាសចាករោគប្រាសចាកភ័យ
បរិបោដោយបញ្ញាជាសមាទិដ្ឋិតាំងពីបច្ចុប្បន្នជារហូតដល់ប្រលោកដល់ទីបំផុតរួចចាក់ទុកគ្រប់គ្រប់គ្នាកំបីទៀតខ្លាយទៅជាបការៈដល់តៃឡាយអនុមោទនីអញ្ចឹងប៉ុណ្ណេះចាស់សម្រាប់កិច្ចការងារសប្បុរសជនឥឡូវនេះចូលបន្តនៅក្នុងកិច្ចបដិបត្តិតេតិននៅក្នុងព្រះធម៌ខ្លះនិងសង្គមខ្លះពីថ្ងៃមិញមានប្អូនប្រុសម្នាក់គាត់បានខមមិនសួរអាត្មាអាត្មាមិនទាន់ឆ្លើយទេគាត់សួរអាត្មាថាតាដឹកគុណបានជួយសង្គមអ្វីខ្លះរាល់ថ្ងៃណាគាត់សួរអញ្ចឹងគាត់សួរថាតាដឹកគុណបានចូលរួមជួយសង្គមអ្វីខ្លះណារាល់ថ្ងៃហ្នឹងខ្ញុំដឹងថាគាត់សួរហ្នឹងសួរក្នុងន័យថាយើងនឹងវាមិនធ្វើអីសោះឬក៏គាត់ចង់ដឹងថាយើងរាល់ថ្ងៃបានបំពេញអ្វីខ្លះសម្រាប់សង្គមឬក៏យ៉ាងម៉េចទេព្រោះមានអ្នកខ្លះគឺមានការចោទប្រកាន់ព្រះសង្ឃច្រើនឃើញថាព្រះសង្ឃនៅវត្តហ្នឹងរហូតដល់តេះដៀលចោទព្រះសង្ឃហ្នឹងថាគឺជាឈ្លើងសង្គមចោទព្រះសង្ឃហ្នឹងថាជាអ្នកបំផ្លាញសង្គមឬក៏ចោទព្រះសង្ឃហ្នឹងថាជាអ្នកខ្ជិលអីចឹងក៏មានដែរច្រើនណាស់អញ្ចឹងការសួរហ្នឹងក៏មិនដឹងក្នុងន័យគាត់បែបណាដែរប៉ុន្តែយើងនឹងដោះស្រាយក្នុងន័យដែលគាត់សួរហ្នឹងតើប្រសង់ជួយសង្គមអ្វីខ្លះជាពិសេសគាត់សួរគាត់សួរទឹះដៅចំពោះអាត្មាផ្ទាល់តែម្ដងព្រោះគាត់សួរថាតើដឹកគុណបានជួយសង្គមអ្វីខ្លះរាល់ថ្ងៃហ្នឹងណាហ្នឹងទី1ហើយមួយទៀតយើងនិយាយអំពីកិច្ចបដិបត្តិកិច្ចបដិបត្តិនេះមានពីថ្ងៃមុនបាសិកាដែលគាត់មកពីអូស្ត្រាលីហ្នឹងក៏គាត់បានសួរដែរបាសិកាមួយគាត់សួរថាគាត់អង្គុយបាន1ម៉ោងកន្លះឬក៏2ម៉ោងពេលខ្លះហើយពេលខ្លះទៅក៏វាមិនស្ងប់ហើយពេលខ្លះទៀតគាត់ឮគេនិយាយថាដល់ទៅអង្គុយបាន2ម៉ោងបានស្ងប់អង្គុយមិនបាន2ម៉ោងហ្នឹងគឺមិនស្ងប់ទេតើវាប៉ិតដែរទេអារឿងស្ងប់កំណត់ម៉ោងហ្នឹងបានវាស្ងប់បើមិនអង្គុយដល់ម៉ោងហ្នឹងវាមិនស្ងប់ឬក៏យ៉ាងម៉េចហ្នឹងតែកិនទៅក្នុងកិច្ចបប្រតិបត្តិហ្នឹងយល់ណាហើយធ្លាប់មានអញ្ចឹងមានអ្នកខ្លះគេកំណត់អញ្ចឹងដល់អង្គុយ2ម៉ោងបានគេថាស្ងប់បើអង្គុយមិនដល់ហ្នឹងទេហើយនិយាយថាស្ងប់គេអត់ជឿទេណាដូចអ្នកខ្លះគេនិយាយថាខ្ញុំមិនមែនដល់ប៉ុណ្ណឹងទេខ្ញុំកន្លះម៉ោងឬក៏5 10នាទីស្ងប់មានអ្នកខ្លះក៏គេជឿមានអ្នកខ្លះក៏គេមិនជឿដោយសារមានការនិយាយបញ្យលពីគ្រូអាចារ្យខ្លះថាដល់កំណត់ត្រឹម2ម៉ោង3ម៉ោងមានខ្លះអង្គុយដល់7ម៉ោងឲ្យខ្លះលឺអួតនិយាយរហូតមិនអួតអីទេប៉ុណ្ណឹងគេអង្គុយកោតឬក៏យ៉ាងម៉េចគេថាដល់12ម៉ោងអីនោះណាបានស្ងប់អីចឹងទៅហើយក៏បដិសេធអ្នកដែលអង្គុយតិចតិចហ្នឹងគេថាมันស្ងប់ទេនិយាយប្រាប់គេថាស្ងប់ក៏គេមិនជឿដែរគេថាចេះតថាអញ្ចឹងទៅអញ្ចឹងដោះស្រាយសំណួរទាំងពីរនេះសិនទៅហើយមុននឹងបន្តនៅក្នុងបញ្ហាសំណួរផ្សេងទៀតណាពូយើងយល់ទៅលើម៉ោងដែរណាឆ្លើយពីសំណួរហ្នឹងអស់យើងនឹងបន្តសំណួរផ្សេងទៅទៀតអញ្ចឹងសំណួរទី1តែកិនទៅក្នុងថាតាដឹកគុណបានជួយសង្គមអ្វីខ្លះអាត្មាមិនទាន់ឆ្លើយសូមឲ្យលោកយាយលោកតាជួយឆ្លើយតែអាត្មារហងាយបានធ្វើអីខ្លះសម្រាប់សង្គមជាតិហ
ណាឬក៏នៅតែក្នុងគាត់មិនធ្វើអីទេឬក៏នៅតែកន្លែងមិនធ្វើអីទេឬក៏ខ្ជិលឬក៏ជាអ្នកមិនឈឺឆ្អាលក្នុងសង្គមអីយ៉ាងម៉េចណាអញ្ចឹងសូមទុកយាយលោកតាទាំងអស់ហ្នឹងណាជួយឆ្លើយសំណួរហ្នឹងមួយទៅហើយចាំចុងក្រោយអាត្មាសរុបអញ្ចឹងសូមគោរពអញ្ជើញទាំងអស់គ្នាអនុមោទនាបាទចេះខ្ញុំតរណាសូមបាទត្រៃរដ្ឋទាំង3ដោយស្ដេចគ្រប់ព្រះថ្លាដ៏ខ្ពង់ខ្ពស់និងសូមគោរពនិងសូមបាទអង្គមចំពោះព្រះគ្រូជាទីសក្ការៈបាទខ្ពង់ខ្ពស់និងសូមក្រាបថ្វាយបង្គំព្រះសង្ឃទាំងអស់ដែលមានប្រវត្តិមាននៅក្នុងទីនេះនិងសូមគោរពយាយលោកតាទាំងអស់ជាទីគោរពរាប់អានក្នុងសំណួរមានប្អូនម្នាក់សួរថាតើព្រះតេជគុណបានជួយបំពេញអ្វីខ្លះក្នុងសង្គមខ្ញុំសូមឆ្លើយថាសប្តាហ៍ថ្ងៃព្រះអង្គដែលលោកបានបង្រៀននៅវិបស្សនានេះសួរថាតើលោកបានបំពេញអ្វីខ្លះក្នុងសង្គមគឺការបង្រៀនការបង្រៀននេះគឺលោកបង្រៀននៅក្នុងព្រះពុទ្ធសាសនាដើម្បីជួយផ្សាយព្រះពុទ្ធសាសនានិងជួយបង្ហាត់បង្រៀនរកយាយលោកតាទាំងអស់ពុទ្ធបរិស័ទទាំងអស់ក្នុងការផ្សាយព្រះពុទ្ធសាសនានេះបើពួកអីប្រទេសយើងជាអ្នកកាន់ព្រះពុទ្ធសាសនាហើយលោកបានបង្រៀនធម៌សប្តាហ៍ថ្ងៃនេះក៏ក្នុងការអប់រំមនុស្សក្នុងសិលធម៌ដើម្បីឲ្យមនុស្សក្នុងសង្គមនេះដើរតាមផ្លូវល្អផ្លូវកលងធម៌ព្រោះការអប់រំក្នុងពធនេះគឺជាការតម្រង់ទិសឲ្យប្រជាពលរដ្ឋទាំងទូទាំងប្រទេសក្តីក្រៅប្រទេសក្តីឲ្យមានសីលធម៌គុណធម៌នៅក្នុងខ្លួនវាចាក់នៅអំពើអាក្រក់សពបែបយ៉ាងអាហ្នឹងក៏នៅក្នុងជួយនៅក្នុងសង្គមយើងលើកនៅគុណធម៌ចំពោះប្រជាជនយើងសពថ្ងៃនេះបើអ្នកដែលមានគឺធ្នាក់គឺអ្នកដែលប្រព្រឹត្តខុសនឹងច្បាប់ខុសនឹងប្រពៃណីរបស់ប្រជាពលរដ្ឋខ្មែរយើងសពថ្ងៃនេះវាមិនតិចទេអញ្ចឹងការដែលរស់នៅក្នុងអំពើអាក្រក់សពបែបយ៉ាងទាំងអស់មើលមានអំពើកាប់សម្លាប់លួចប្លន់សពបែបយ៉ាងទាំងអស់ហើយអំពើល្អដល់នេះនៅក្នុងការផ្សាយពុទ្ធសាសនានេះលោកបានពង្រឹងគោលចម្បងប្រជាជនទាំងអស់ឲ្យដើរតាមផ្លូវល្អផ្លូវគន្លងធម៌វាចាក់នៅអំពើអាក្រក់ទាំងឡាយទាំងពួងនឹងសំណួរទី1ខ្ញុំក្រណាសូមឆ្លើយទៅប៉ុណ្ណឹងនឹងកិច្ចបំពេញគាត់ថាគាត់ខ្លះគាត់អង្គុយបាន1ម៉ោងជួនកាលស្ងប់ជួនកាលអត់អ្នកខ្លះអង្គុយរហូត2ម៉ោងបានថាស្ងប់បានការអង្គុយនេះវាមិនមែនទៅកំណត់តាមម៉ោងទេគឺបើយើងអង្គុយបើយើងតាំងស្មារតីយកចិត្តឲ្យផ្ដោតទៅលើអារម្មណ៍ដែលក្នុងការដង្ហើមចេញនិងដង្ហើមចូលនេះបើយើងតាំងស្មារតីព្យាយាមទាញសតិយើង
ដែលក្នុងការអង្គុយរលឹកតែដឹងដង្ហើមចេញនិងដង្ហើមចូលប៉ុណ្ណោះឲ្យនឹងតែប៉ុណ្ណោះនឹងចិត្តយើងនឹងស្ងប់មិនបាច់ដល់1ម៉ោងឬ2ម៉ោងទេហើយដែលថាជួនកាលអត់ស្ងប់ហើយអត់ស្ងប់នឹងមកពីចិត្តយើងសតិយើងវាអត់បានផ្ដោតជាប់នឹងក្នុងតាការតាមដានដង្ហើមចេញចូលនោះទេគឺសំខាន់នៅលើការព្យាយាមរបស់យើងហើយសតិយើងឲ្យផ្ដោតនៅលើដង្ហើមចេញដង្ហើមចូលនោះសំខាន់ការព្យាយាមចឹងណាសូមអរជាយបងប្អូនសូមស្វាគមន៍លៀនសូមអរគុណព្រះអង្គខ្ញុំព្រះករុណាសូមប្រាប់ថ្ងៃមង្គលគុណព្រះពុទ្ធគុណព្រះសូគុណព្រះតាំងជាទីពឹងភារលឹកសូមថ្វាយមង្គលព្រះអង្គគ្រូជាទីគ្រងដល់ពុទ្ធសូមថ្វាយមង្គលមកគ្រូតាអស់ព្រះសង្ឃគ្រប់គ្រប់ព្រះអង្គនៅក្នុងទីសាលាសិក្សាឆាធននេះសូមថ្វាយមង្គលមកគ្រូតានិងលោកជ័យសិលបតីនិងឧបាសកឧបាសិកាជាទីគ្រងមានពតបរស័ព្ទនៅខាងក្រៅនោះបានដាក់សំណួរសួរមកព្រះអង្គគ្រូថាព្រះអង្គតើព្រះអង្គបានជួយបំពេញកិច្ចការអ្វីខ្លះក្នុងសង្គមបានអ្វីខ្លះខ្ញុំករណាសូមឆ្លើយបើត្រូវខុសយ៉ាងណាសូមពុតបរិស័ទនៅឆ្ងាយដាច់ស្រយាលឬនៅចិត្តនេះក្តីសូមមេត្តាអខន្តីអភ័យទោសពួកខ្ញុំករណានេះមិនមែនជាអ្នកចេះដឹងនោះទេប៉ុន្តែក្រៅព្រះសង្ឃក្រៅផ្សេងទៀតក៏ខ្ញុំករណាមិនដឹងដែរប៉ុន្តែមកខ្ញុំបករណានៅក្នុងសាលាវិបស្សនានេះខ្ញុំបករណាឃើញព្រះអង្គគ្រូបានបំពេញនៅកិច្ចការយ៉ាងច្រើនដែលខ្ញុំមិនត្រូវដឹងផងនោះដែរហើយតើមិនបានដឹងខ្លះព្រះអង្គគ្រូមានការនឿយណាយណាស់នាំបីជួយបំរើកិច្ចការប្រទេសជាតិនិងសង្គមដូចជាបង្រៀនក្នុងការវិបស្សនាអប់រំចិត្តទូទៅនាំបីឲ្យពុទ្ធបរិស័ទនិងប្រជាជននៅទីឆ្ងាយចិត្តនោះបានអប់រំចិត្តឲ្យដើរតាមគន្លងផលនៃផ្លូវរបស់ព្រះសម្មាសម្ពុទ្ធជាចរានដូចជាការអប់រំចិត្តនេះល្អប្រសើរបើយើងអប់រំចិត្តបានហើយគឺសេចក្តីវិនិច្ឆ័យអន្តរាយក្នុងសង្គមនិងមនុស្សទាំងឡាយក៏មិនត្រូវវេទនាដោយការលោកលំចាំងបាន
ហួសប្រមាណក្នុងពិភពលោកយើងដែរបើពុទ្ធបរិស័ទយកក្នុងការអប់រំចិត្តអប់រំចិត្តនេះគឺធ្វើឲ្យចិត្តបរិសុទ្ធមិនចាំបានអ្វីដែលហួសពីការមានរបស់ខ្លួនដែលយើងរកបាននោះឡើយហើយកុំចាំបានអ្វីរបស់អ្វីដែលគ្មាននៅលើលោកនេះមកយើងមានអ្វីប៉ុន្មានយើងបំពេញតម្រូវចិត្តយើងត្រឹមប៉ុណ្ណោះចុះហើយនឹងខំព្យាយាមរក្សាកាយដោយអំពើល្អมันចង់បានលោកលន់របស់អ្នកដតីក្រៅពីរបស់ខ្លួនអប្រំចិត្តធ្វើឲ្យចិត្តយើងនេះនឹងណោមានសេចក្តីសុខក្នុងពិភពលោកព្រះពុទ្ធបានពោលថាសន្តិបារាំងសុខខាងគ្មានអ្វីស្មានឹងសេចក្តីស្ងប់ឡើយបើយើងអប់រំចិត្តស្ងប់នោះតាវិវាទនឹងកាប់សម្លាប់គ្នានោះក៏មិនទៅវាមិនក្រើនដូចមុននោះយើងដែលអប់រំចិត្តនោះទេខ្ញុំករណាសូមចាប់តែប៉ុណ្ណេះហើយចំណែកឯសំណួរមួយទៀតថាចាំធ្វើសមាធិអង្គុយអ្នកខ្លះថាអង្គុយរហូតដល់2ម៉ោងបានស្ងប់ហើយអ្នកខ្លះទៀតថាឬថាអង្គុយកន្លះម៉ោងអីស្ងប់ថាមិនជឿទេរីឯបើឬជឿមិនជឿនោះខ្ញុំក៏មិនអាចបញ្យោពុទ្ធបរិស័ទនោះបានទេប៉ុន្តែចំណែកឯរូបខ្ញុំវិញខ្ញុំអង្គុយនេះបើខ្ញុំមុននឹងអង្គុយយើងត្រូវតែរៀបកិច្ចការយើងឲ្យហើយអស់សិនហើយយើងមកអង្គុយនោះយើងមិនទៅខ្វល់ទេត្រង់តែអង្គុយរៀបភ្នែនឡើងយើងមិនគិតអ្វីទាំងអស់យើងត្រូវតែតាមដានដង្ហើមចេញនឹងចូលឲ្យដឹងជាប់នៅក្នុងររៀងកាយយើងជាប់ចេញនិចនោះស្ងប់ទី1គឺស្ងប់កាយហើយនឹងស្ងប់ទី2គឺស្ងប់ចិត្តខ្ញុំប្រករណាសូមថ្វាយបង្គំលាសូមលោកគ្រូអនុគ្រូអបកាន់តៃអភ័យទោសដល់ខ្ញុំប្រករណាសូមព្រះអង្គគ្រូជួយក៏ប្រយ៉ាងណាជួយបញ្ញោមិនថែសូមបាយកុំព្រះអ្នកខ្ញុំណាសូមអនុមោទនាចំពោះពធរបស់លោកជាពីដែលបានជ្រះថ្លាតតនេះសូមក្រាបថ្វាយបង្គំចំពោះលោកកណ្ដាព្រះអង្គគ្រូទុបតីនិងក្រាបថ្វាយបង្គំចំពោះព្រះសង្ឃគ្រប់អង្គគ្រប់ចំពោះលោកជា
សិលវន្តសិលវតីបាសបាសិកានៅក្នុងព្រះមច្ឆរិយាសាលានៃមណ្ឌលនេះហើយក៏សូមប្រាថ្នាគុំជាពុទ្ធសាសន៍នៅតាមបណ្ដាខេត្តក្រុងជាពិសេសនៅក្នុងពុទ្ធសាសនាមណ្ឌលទាំងអស់នៃពុទ្ធសាសនានិងពុទ្ធបរិស័ទនៅក្នុងនិងក្រៅប្រទេសជាពិសេសសូមជ្រះថ្លាចំពោះសប្បុរសពុទ្ធបរិស័ទនៅឯនេះសមុទ្រដោយសេចក្តីជ្រះថ្លាទោះបីជានៅឆ្ងាយយ៉ាងណាពីកម្ពុជាក៏នៅតែស្រឡាញ់ចូលចិត្តនៃពូជសាសន៍កម្ពុជានិងសាសនាព្រះពុទ្ធរបស់យើងស្រឡាញ់បុណ្យស្រឡាញ់កុសលតែងតែមកចូលរួមក្នុងការកសាងក៏ដូចជាក្រេបជញ្ជក់នៃព្រះធម៌ដោយសេចក្តីជ្រះថ្លាទាំងប្រមាណប៉ុណ្ណេះសូមឱកាសដើម្បីចូលរួមឆ្លើយនៅក្នុងសំណួរដែលម្ចាស់សំណួរលើកសួរអំពីប្រកាសណាព្រះអង្គគ្រូតើបានធ្វើការងារជួយសង្គមអ្វីខ្លះនិងសំណួរដែលសួរអំពីការបដិបត្តិចឹងចូលដល់សំណួរទី1សូមចូលរួមឆ្លើយថាតើប្រកាសណាព្រះអង្គគ្រូនឹងលោកជួយការងារសង្គមយ៉ាងម៉េចខ្លះយើងទាំងអស់គ្នាជាពុទ្ធបរិស័ទជាពិសេសក្មួយក្មួយនិងប្អូនដែលមានចំណេះដឹងសិក្សារៀនសូត្រមុខវិជ្ជាខ្ពស់ខ្ពស់ហើយមានសញ្ញាបត្រមានបណ្ឌិតមានអនុបណ្ឌិតមានបរិញ្ញានឹងមានឯកទេសផ្សេងផ្សេងនឹងផ្នែកខាងបច្ចេកវិទ្យានឹងតាមជំនាញរបស់ខ្លួនហើយក៏តែងតែសរសើរនៅក្នុងការរីកចម្រើននៃវិទ្យាសាស្ត្របច្ចុប្បន្នហើយជួនកាលទៅក៏បងប្អូនក្មួយខ្លះស្រីប្រុសបានសិក្សានៅក្នុងវប្បធម៌របស់ខ្មែរនិងសាសនាប្រពុតរបស់យើងនេះវាមានប្រមាណតិចតួចធ្វើឲ្យយើងទាំងអស់គ្នាយល់ច្រឡំទៅឃើញប្រសង់និងខ្ញុំកណាខ្ញុំមិនមែនថាប្អូនអ្នកសួរទេប៉ុន្តែគ្រាន់តែលើកទៅធ្លាប់ឮខ្លះៗទៅតាមវិទ្យុនឹងកាលពីខ្ញុំកណាខ្ញុំធ្លាប់ឡើងឯកូមសាកិច្ចាធរកាលពីឆ្នាំ2002អីនឹងធ្លាប់មានអ្នកចូលមកនឹងកាត់ហើយលើកសំណួរថាអត់ប្រយោជន៍កាន់សិលអត់ប្រយោជន៍កាន់ពុទ្ធសាសនាទៅអស់ទឹកអស់ដីហើយចូលទៅបួសនឹងខ្ជិលធ្វើការនឹងមានតែមានឥឡូវនេះមកដល់សំណួរអ្នកម្ចាស់សំណួរលើកនេះខ្ញុំកណាខ្ញុំមានសេចក្តីជ្រះថ្លានឹងបានឱកាសឆ្លើយជូនថាប្រសង់មិនមែនតែប្រកាសណាព្រះអង្គគ្រូនឹងទេដែលហៅថាសង់នឹងគឺមានច្រើនក្នុងប្រទេសខ្មែរយើងនឹងរាប់ពាន់អង្គនោះហើយមានតួនាទីមានឋានៈ
ក្នុងការគ្រប់គ្រងជួនកាលថ្នាក់រាជាគណៈចឹងបន្តបន្តចឹងទៅមកដល់ថ្នាក់ក្រោមនឹងមានថ្នាក់ចៅអធិការគ្រូសូត្រស្វែងស្ដាំអីចឹងទៅលំដាប់នឹងចឹងយើងទាំងអស់គ្នាយើងធ្លាប់បានដឹងបានឃើញហើយមានវត្តអារាមក៏ច្រើនដែរសុទ្ធថាតើព្រះសង្ឃមានតួនាទីធ្វើដូចម្តេចខ្ញុំកណាខ្ញុំមុននឹងឈានចូលទៅលើបុគ្គលគឺបកណ្ណាព្រះអង្គគ្រូនេះសូមលើកអំពីបញ្ហាពុទ្ធសាសនាសិនពុទ្ធសាសនាគឺជាសាសនារបស់ព្រះពុទ្ធមានសច្ចធម៌ប្រកបនាំសត្វឲ្យដល់សេចក្តីសុខសេចក្តីចម្រើនហើយបើយើងមើលអ្នកប្រាជ្ញនៅលើទឹកដីកម្ពុជាមានសម្ដេចសង្ឃជួនណាដែលគេទទួលស្គាល់ថាជាអ្នកប្រាជ្ញនៅក្នុងស្រុកខ្មែរតើលោកមានទឹកប្រតិយចូលរួមនៅក្នុងការសាងផ្នួត្រង់ត្រង់ពុទ្ធសាសនាតើលោកមានបានជួយជាដែរឬទេអានឹងបើសិនណាជាយើងសួរទៅរឿងសម្ដេចសង្ឃតើសង្ឃពីមុននិងសង្ឃបច្ចុប្បន្ននេះដែលចូលទៅបួសហ្នឹងយើងដឹងថាតើចូលទៅនឹងធ្វើអីខ្លះទី1យើងគ្រាន់តែចង្អុលថាចោលម៉ែចោលឪចោលផ្ទះចោលសម្បែងចោលគ្រួសារលះបង់មុខរបរលក់ដូរធ្វើស្រែធ្វើចម្ការអ្វីៗទាំងអស់សូម្បីតែសក់ក៏កោសម្លៀកបំពាក់ក៏លះបង់ពុកមាត់ពុកចង្ការកញ្ចក់ដៃជើងរហូតដល់ទៅលះបង់បាយល្ងាចទៅទៀតនេះប្រសងណាប្រសងចូលទៅបួសហើយអត់មានពេលណាទៅមើលនៅលបែងលបាំនឹងមហោស្រពទៅច្រៀងទៅរាំទៅអីអត់មានទៀតអត់មានទៀតឃើញទេនេះយើងមើលនៅទំហំនឹងឯងថាទៅនឹងទៅដើម្បីអីទៅសង្ឃំសពបើសង្ឃំសពទេគឺស្វែងរកលុយកាក់មាសប្រាក់នឹងទៅស៊ីទៅផឹកទៅអីនឹងគឺពេញទឹកពេញដៃហ៎នេះអត់ផងឆាន់ក៏មានវិន័យស្លៀកស្បង់ចពោក៏មានវិន័យវិន័យទាំងអស់បើយើងឆែកមើលនៅក្នុងវិន័យកិច្ចរបស់សង្ឃពីភិក្ខុសាមណេរនេះគឺតឹងណាស់ទៀតណែច្បាប់នៅស្រីវិន័យនៅសង្ឃនេះពាក្យប៉ុន្មានរបស់ខ្មែរយើងនឹងយើងទៅឆែកមើលទៅថាម៉េចបានជាច្បាប់នៅស្រីថាម៉េចបានវិន័យនៅសង្ឃណែសង្ឃនឹងវិន័យរបៀបម៉េចវិន័យមិនដល់យើងតែយ៉ាងម៉េចមែនទេអញ្ចឹងទេសូមជម្រាបជូនថាតួនាទីរបស់ព្រះសង្ឃនឹងគឺជាតួនាទីមួយសំខាន់ណាស់ដែលជាអ្នកត្រត្រង់នៅសង្គមដែលជាអ្នកពង្រីកនៅចំណេះដឹងដែលជាអ្នកបង្កើននៅធនធានមនុស្សដែលជាអ្នករៀបចំនៅសណ្ដាប់ធ្នាប់ឃើញទេសិលវិន័យនេះហើយដែលរៀបចំនៅកាយវិចារចិត្តរបស់សង្ឃសង្ឃចេះនេះហើយទៅបដៅពួកពុទ្ធបរិស័ទនេះទៅតាមរយៈបន្ទេសនាផ្សេងៗនេះទូលមានព្រៀនបដៅឲ្យស្គាល់អ្នកតូចឲ្យស្គាល់អ្នកធំឲ្យស្គាល់ម៉ែឲ្យស្គាល់ឪឲ្យស្គាល់គុណញាតឲ្យស្គាល់ប្រទេសជាតិឲ្យស្គាល់នៅប្រយោជន៍វិមានទឹកធធម្មកតប្រយោជន៍ប្រយោជន៍ដែលត្រូវធ្វើបច្ចុប្បន្នវិមានសម្បារាយកថាប្រយោជន៍សម្រាប់ប្រាក់លោកវិមានសមជីវិតាឲ្យរស់នៅស្មើណាកល្យាណមិត្តតាឲ្យសេចក្ដីមនុស្សល្អច្រើនណាស់
ច្រើនប្រការណាស់ធម៌របស់ព្រះមានតាំងពីធម៌សម្រាប់ស្ដេចសម្រាប់មន្ត្រីសម្រាប់អ្នកដឹកនាំគេមានធម៌សម្រាប់ម៉ែសម្រាប់ឪសម្រាប់កូនមានសម្រាប់ញាតិសម្រាប់ថៅកែសម្រាប់កម្មករមានទាំងអស់នេះលោកចូលទៅសិក្សាខំលះបង់ហ្នឹងបំពេញកិច្ចការនៅក្នុងសង្គមឥឡូវយើងមើលអតីតកាលក្នុងសម័យអង្គរវត្តដែលបានលូតលាស់រីកចម្រើនឡើងយើងឃើញព្រះពុទ្ធបដិមានៅក្នុងប្រាសាទខ្លះនេះគេគោរពបូជាថាតើមានប្រយោជន៍អីអានឹងយើងលើកនៅបញ្ហានោះសិនចាំយើងលើកមកចំបញ្ហាដែលម្ចាស់សំណួរឆ្ងល់មកលើប្រកណ្ណព្រះអង្គគ្រូនេះអញ្ចឹងទេយើងមើលនៅក្នុងសង្គមជាតិសូម្បីតែរដ្ឋធម្មនុញ្ញរបស់ជាតិហ្នឹងណាដែលបង្កើតឡើងនឹងគឺអត់ចោលនៅព្រះពុទ្ធសាសនាទេនៅក្នុងបាវចនាក្នុងឧបសម្ព័ន្ធនៃរដ្ឋធម្មនុញ្ញនេះបាវចនាជាតិសាសនាព្រះមហាក្សត្រនេះជានេះសុទ្ធតែជាអ្នកមានចំណេះចេះដឹងច្រើនច្រើនណាស់គេអត់ចោលនៅព្រះពុទ្ធសាសនាទេយើងគ្រាន់តែមើលនៅក្នុងរឿងនិទានរបស់ខ្មែរក៏ដូចជាច្បាប់រដ្ឋធម្មនុញ្ញដែលនិយាយអំពីការកាត់ក្តីមួយកាត់ក្តីសម្រាប់ឲ្យបានត្រឹមត្រូវល្អហើយថាយុត្តិធម៌ដែលយើងចង់បានថាយុត្តិធម៌នេះធម៌ពិតធម៌ប្រកបនេះខុសថាខុសត្រូវថាត្រូវនេះយើងចង់បានណាសួរថាតើយើងធ្វើដូចម្តេចតែចង់បានគឺយើងត្រូវការធម៌ប្រពុតលោកអ្នកកាត់ក្តីមានតួនាទីគឺមាននៅក្នុងគុណធម៌លះបង់នៅអកុសលធម៌មានអកតិធម៌ឥឡូវយើងមើលរឿងមួយដែលរឿងនិទានតកតងអំពីបញ្ហាដែលកាត់ក្តីរឿងយុត្តិធម៌អយុត្តិធម៌នឹងខ្ញុំកណាសូមជ្រៀតចូលនៅក្នុងកិច្ចការសង្គមនឹងតិចហើយចាំចូលមកនៅក្នុងបញ្ហាបុគ្គលដែលលោកសួរនឹងរឿងមួយដែលតកតងនៅក្នុងបញ្ហាសង្គមដែលពុទ្ធសាសនាចូលទៅជួយនៅក្នុងកិច្ចការរឿងសត្វក្រពើនិងអ្នកស្រែនិយាយអំពីក្រពើដែលវាត្រូវរីងស្ងួតខែប្រាំងក្តៅហួតហែងវាកាត់នៅព្រៃវាលខ្សាច់ផ្សេងផ្សេងដល់ក្តៅហូរទឹកភ្នែករហាមបែកពពុះមាត់បើប្រទះនឹងអ្នកស្រែបរទេសមកក្រពើបានស្រែកបង្ហយហៅឲ្យតាអ្នកស្រែនឹងជួយយកអាសាតាអ្នកស្រែក៏ឈប់រទេះនឹងសួរចៅទៅឯណាមកឯណាក៏រៀបរាប់តាមដំណើរនៃការលំបាករបស់ខ្លួនទៅថាខ្លួនចៅវែងតើតាធ្វើដូចម្តេចជួយថាដាក់ខ្ញុំនៅទូរទេះទៅដាក់ទូរទេះខ្លាចធ្លាក់ចងខ្ញុំទៅចងនឹងទៅយកទៅដាក់នៅទឹកតាក៏មានធម៌មេត្តាដឹកក្រពើទៅដល់ទឹកទន្លេហើយណាទឹកទន្លេហើយក្រពើនឹងក៏កើតនៅការរមិលគុណអត់ស្គាល់គុណទេនឹកឃើញថាអញបបានស៊ីគោរបស់តាមនឹងឆ្ងាញ់ណាស់អញ្ចឹងទេប្រាប់គាត់ឲ្យចុះទឹកជ្រៅគាត់ចុះទៅទឹកជ្រៅហើយនៅតែជ្រៅទៀតជ្រៅតែចង់លិចរទេះទៅស្រែកប្រលែងមកក្រពើរួចអំពីចំណងនៃការចងទូរទេះហើយក៏បាននិយាយតែឯងទុកគោឲ្យខ្ញុំស៊ីខ្ញុំស៊ីគោតែឯងតានឹងគាត់អង្វរថាតាជួយចៅហើយឲ្យរស់មិនក៏ចៅចង់ស៊ីគោគោនេះខ្ញុំមានតែប៉ុណ្្នឹងទេតាមានតែប៉ុណ្្នឹងបើចៅស៊ីតើតារស់នឹងមិនចែកចែកគ្នាចុះឡើងអ្នកនេសាទនេះមកអុំទូកមកលឺចែកចែកគ្នាអញ្ចឹងទៅក៏ដឹងហេតុផលទៅតានោះថាជួយគិតខ្ញុំផងជួយដោះស្រាយពិចារណាខ្ញុំផងហេតុអីបានជាខ្ញុំជួយឲ្យមកស៊ីខ្ញុំអ្នកដែលអុំទូកនឹងដឹងថាខ្លួនជាអ្នករោគត្រីរោគ
នៃសាតាមទន្លេនឹងប្រកាន់ជើងតានឹងទៅគឺក្រពើថ្ងៃក្រោយយកអត់ទុកជីវិតខ្លាចវាគោះទូខ្លាចវាសម្លាប់កាន់ជើងក្រពើដែលជាមនុស្សដែលជាសត្វខូចទៅទៀតរហូតដល់រឿងនឹងតកតងថាសង្ខេបមកដល់រឿងសត្វទន្សាយសត្វទន្សាយជាអ្នកមានប្រាជ្ញាបានធ្វើការដោះស្រាយឲ្យមានវិធីថាតាតាឯងមានរឿងអីតានោះក៏រៀបរាប់ប្រាប់តាមដំណើរទៅក៏សត្វទន្សាយនឹងមានចិត្តអាណិតដោយចិត្តចង់ជួយទៅក៏ប្រាប់ថាមើលតាឯងប្រាប់ខ្ញុំធ្វើឲ្យខ្ញុំដឹងមើលឥឡូវបងក្ពើរបស់ឯងឡើងទៅលើទូរទេះមើលក៏ចងឲ្យមិនខ្លះដល់តាឡើងទៅទូរទេះហើយទៅក៏តានោះក៏ចងធូរធូរថាមិនមែនចងប៉ុណ្្នឹងទេចងតឹងណាទន្សាយឲ្យតានឹងរឹបឲ្យតឹងទៅទៀតរឹបតឹងហើយនៅមិនទាន់អស់ចិត្តទៀតចង់យកទោសកំហុសតានឹងដល់តែពេលឲ្យតានឹងរឹបដល់តឹងមែនទែនចង់លៀនភ្នែកបានប្រាប់ថាចងខ្ញុំប៉ុណ្្នឹងហើយចងខ្ញុំតឹងអញ្ចឹងហើយបានសត្វទន្សាយដឹងថាក្ពើជាប់ចំណងហើយក៏បានប្រាប់ទៅតាតាតាឯងចេះស៊ីសាច់ក្ពើទេនេះអីហ៎បានតានឹងដឹងទៅរឿងនេះបានកាត់ក្តីដោយសេចក្តីពិតវិនិច្ឆ័យថាអានឹងចាំយកធម៌មកឲ្យដឹងថាពុទ្ធសាសនាចូលជ្រៅក្នុងកិច្ចការនឹងរបៀបមិនដល់ចឹងទៅបានសត្វក្ពើនឹងស្លាប់ទៅទៅវាយស្លាប់ទៅតានឹងវាយសំពងនឹងនឹមរទេះនឹងស្លាប់អាក្ពើនឹងទៅយកសេចក្តីទៅមកវែកញែកមកវិញថាតើសត្វក្រពើនឹងជាសត្វអីជាសត្វរមិលគុណហ៎រីឯអ្នកដែលកាត់ក្តីនោះសុំកលុំនោះអ្នកនេសាទនោះកាន់ជើងក្រពើទៀតថាក្រពើនឹងជាមនុស្សត្រូវដោយខ្លាចក្រពើនឹងធ្វើបាបដល់តែសត្វគំសាយគឺជាសត្វមួយដែលមានបញ្ញាមានគតិយុត្តិធម៌មិនលំអៀងអញ្ចឹងទេអ្នកនេសាទលំអៀងដោយភ័យយាគតិភ័យខ្លាចក្រពើវាស៊ីថ្ងៃក្រោយហើយសត្វទន្សាយគេមិនលំអៀងគេដោះស្រាយបញ្ហាដោយវាចាអគតិធម៌មិនឆន្ទាគតិលំអៀងប្រុសស្រឡាញ់មិនតោសាគតិលំអៀងប្រុសស្អប់មិនមោហាគតិលំអៀងប្រុសបំពេញមិនភ័យយាគតិលំអៀងប្រុសភ័យអញ្ចឹងទេធម៌មិនធម៌ណាពុទ្ធសាសនាមិនពុទ្ធសាសនាណាការគ្រប់គ្រងរបស់ព្រះជាក្នុងដែនដីក្តីមន្ត្រីថ្នាក់ធំថ្នាក់តូចក្តីយកធោព្រះមកវែកនៅមើលឃើញនៅទាំងអស់សម្រាប់អប់រំទាំងអស់ឃើញទេរហូតដល់កម្មករកសិករនេះមានច្បាប់មានច្បាប់ខ្មែរជាងគេហៅច្បាប់ចាស់ពីបុរាណមកដែលយកសេចក្តីនៃព្រះពុទ្ធសាសនាមកញែកដូចក្រមមួយនឹងលោកក្រមលោកតាក្រមងុយដែលគាត់ចងក្រងមកនោះរឿងនោះគឺចេញមកអំពីនឹងអញ្ចឹងគេឃើញថាពុទ្ធសាសនានេះគឺមានតម្លៃថ្លៃណាស់សម្រាប់សង្គមជាតិខ្មែរហើយសង្គមជាតិខ្មែរហើយសំណួរសួរនៅក្នុងថ្ងៃមុននោះក៏សូមលើកពេលនេះប្រទេសជំរាបជូនដែរថាចុះសាសនាព្រះពុទ្ធយើងកាន់ហើយចុះប្រទេសដែលគេអត់កាន់ពុទ្ធសាសនានោះមិនទៅគេធ្វើកើតយើងត្រូវយល់ថាធម៌របស់ព្រះនេះអ្នកខ្លះអត់ប្រកាសកាន់តែព្រះពុទ្ធសាសនាអត់កាន់ធម៌ទេតែធ្វើទៅតាមធម៌ហ្នឹងដូចជាវិន័យដូចជាសច្ចៈធម៌ដូចជាផ្នែកក្រសួងស្ថាប័ននៃប្រទេសផ្សេងៗមើលធម៌ព្រះមើលឃើញគ្មាននៅហ្នឹងគ្មានធម៌ព្រះនៅហ្នឹងអញ្ចឹងទេកិច្ចការដែលលោកសរុបមកវិញខ្ញុំកណាខ្ញុំហ្នឹងមិនលើកដល់សេចក្តីហោហែពេកទេគ្រាន់តែលើកបញ្ជាក់ខ្លះៗមកប្រគេនជូនអញ្ចឹងទេ
ត្រង់នឹងហើយបានជាពុទ្ធសាសនាក្នុងប្រទេសយើងគ្រាន់តែចុះថយមានវត្តអារាមលោកច្រើនប៉ុណ្ណឹងណាគ្រាន់តែចុះថយនៅក្នុងរស់របស់ពុទ្ធសាសនាមកវាទៅជាការកាប់សម្លាប់គ្នាយើងឃើញទេនៅទស្សនវិជ្ជានយោបាយតែទស្សនវិជ្ជាព័ត៌មានផ្សេងៗនិយាយមើលទៅឃើញយ៉ាងម៉េចទៅពិចារណាខ្លួនឯងទៅអញ្ចឹងតមកវិញថាបើទស្សនវិជ្ជានឹងហើយលោកដែលលោកអត់បានលើកកភ្លើងលើកដាវលើកលំពេងចូលទៅកាប់បហាតតល់ដើម្បីជួយអ្នកនេះជួយអ្នកនោះនឹងអានឹងអត់ឃើញលោកទៅធ្វើអញ្ចឹងគឺថាលោកអត់ជួយសង្គមឬមួយយ៉ាងម៉េចអានឹងជួយពិចារណាទាំងអស់គ្នាមិនមែនទេប្រកណ្ណាព្រះអង្គគ្រូឥឡូវចូលដល់បុគ្គលទៅវិញប្រកណ្ណាព្រះអង្គគ្រូដែលលោកសពថ្ងៃនេះលោកលះបងក្រុមគ្រួសារញាតិមិត្តបងប្អូនមិនចូលទៅបួសសង្ឃំសុខសន្សំទ្រព្យអីទេខ្ជិលជាអូគ្មានទេអត់ទេការងារមានភារកិច្ចច្រើនណាស់គេហៅសង្ឃកិច្ចកិច្ចរបស់សង្ឃណែដែលវាមានកិច្ចនមស្ការថ្វាយបង្គំចម្រើនមេត្តាភវនាស្រាវជ្រាវធម៌អាកម្ពីតិកាពុទ្ធបរិស័ទសិស្សគុណនៅតាមបណ្ដាខេត្តទីមកដោះស្រាយបញ្ហាធម៌កាលពីមុននឹងទៅផ្សាយតាមប៉ុស្តិ៍វិទ្យុប្រមាណឆ្នាំជាប់ចិត្ត10ឆ្នាំតាមប៉ុស្តិ៍វិទ្យុដល់ពេលជិះម៉ូតូទៅតែអ្នកណាជួយលោកបច្ច័យនឹងអ្នកណាជួយពុទ្ធបរិស័ទជ្រះថ្លាទេចូលទៅផ្សាយនឹងលោកធ្វើធម្មមេជាបង្រៀនតាមខេត្តបើកវគ្គសមាធិវគ្គធដុងចោលវត្តចោលអារាមលំបាកយ៉ាងធដុងបានអត់ចង្ហាន់ឆាន់តែមកពេលនឹងសួរថាតើជួយសង្គមដែរឬទេអានឹងជួយគិតពិចារណាទាំងអស់គ្នាជួយសង្គមដែរឬទេជួយខ្លាំងខ្លាណាស់ក្រំតែមិនកាន់កំភ្លើងយកទៅទៅបាញ់ទៅបោះគេទេតែជួយនៅក្នុងការអប់រំចិត្តអប់រំកាយអប់រំវិជ្ជាឲ្យប្រសើរឲ្យយេតាដែលសិក្សារៀនសូត្រនេះខ្លាយខ្លួនជាអ្នកស្អាតកាយស្អាតវិជ្ជាស្អាតចិត្តស្អាតកាយគឺកាយមិនដើរកាប់សម្លាប់មិនលួចប្លន់មិនប្រព្រឹត្តខុសក្នុងកាមស្អាតវិជ្ជាគឺស្អាតមិនបោកប្រាស់មិនភ័ព្វកុហកមិនញុះញង់គេមិនបៀតបៀនគេមិននិយាយជេរបតិកកុសបោះបោករុយរាយអត់ប្រយោជន៍ស្អាតចិត្តគឺស្អាតត្រង់ថាអត់មានចិត្តមមីអភិជាចង់បានរបស់គេមកធ្វើរបស់ខ្លួនបោះខ្លួនមានប្រមាណប្រើប៉ុណ្ណឹងមិនចោលគំនុំភៀបាទមានការយល់ឃើញត្រូវស្អាតទាំង3នេះហើយដែលអប់រំនឹងឯងដើម្បីឲ្យខ្លាយខ្លួនទៅជាពុទ្ធបរិស័ទល្អរបស់ពុទ្ធសាសនាដើម្បីឲ្យខ្លាយខ្លួនជាម៉ែល្អឪល្អកូនល្អចៅល្អញាតិមិត្តល្អទាំងអស់ខ្លាយជាអ្នកល្អចូលមកភូមិនឹងលោកជួយអប់រំទៅខ្លាយជាមនុស្សល្អហើយតើជួយសង្គមបានទេមានឈ្មោះថាជួយបានទេវាលើសអំពីនឹងទៅទៀតការជួយផងអញ្ចឹងទាំងអស់គ្នាសូមជួយគិតជួយពិចារណាអំពីបញ្ហានេះចុះដោយឡែកប្រកាសណាព្រះអង្គគ្រូលោកចិត្ត20ភាសាហើយសួរតែជួយសង្គមទេឆ្អែតឆ្អន់ណាស់ហើយតែយើងទាំងអស់គ្នាអត់បានឃើញលោកលើកគ្នាតតតាំងអីឬក៏កាប់សម្លាប់បាញ់បោះទៅយើងទាំងអស់គ្នាថាតើជួយសង្គមមកមិនខ្លះតែអត់ដែរដោយការមិនដឹងនឹងលើកសួរមកឥឡូវនឹងខ្ញុំកណាខ្ញុំនេះឆ្លើយនឹងដើម្បីឲ្យដឹងហើយប៉ុន្តែបើប្រកាសណាព្រះអង្គគ្រូលោកលើកច្រើនពេកតែទីគុយជាងអេលើកខ្លួនឯងប៉ុន្តែសួរសិស្សគុណរបស់លោកទៅអាចដឹងហើយហើយប្រហែលប៉ុណ្ណេះចុះហើយសូមចូលដល់ប្រធានបទទី2ស្ដីអំពីការអង្គុយចម្រើនមានខ្លះយល់ថាអង្គុយបាន2ម៉ោងទៅចាត់ទុកថាជាអ្នកបានធូរស្ងប់កាលណាមិនដល់2ម៉ោងអត់បានធូរស្ងប់ទេសូមប្រគេនជម្រាបជូនថាយើងទាំងអស់គ្នានិយាយដល់ឡាយថា
លោកគ្រូធម្មាចារ្យនិងលោកគ្រូអ្នកគ្រូធម្មាចារ្យនីក្តីសិលវន្តសិលវតីក្តីបកណ្ណាម្ចាស់ក្តីគូគប្បីនឹងមុននឹងមានការពោលនៅសង្ឃដីកាមុននឹងមានពាក្យពោលទៅប្រាប់ដល់គ្នានឹងគ្នាកុំឲ្យមានទោសកុំឲ្យមានកំហុសយើងកំពោលតាមតែគំនិតយើងនឹកឆ្ងល់ហើយនឹកថាហើយយើងហ៊ានសម្រេចយើងមុននឹងពោលត្រូវមានហេរិអត្តបៈខ្មាស់បាបខ្លាចបាបក្រែងលោកសេចក្តីនឹងមិនមែនយ៉ាងដែរកំពូលឲ្យគេភ័ន្តគេច្រឡំគេវង្វេងដោយសារយើងយើងត្រូវយល់ឲ្យបានច្បាស់ការអង្គុយថ្មិចភ្នែកអង្គុយឈាមនេះអ្នកខ្លះអង្គុយបាន1ម៉ោងជាង2ម៉ោង3ម៉ោងអ្នកខ្លះអង្គុយទៅបដែតអារម្មណ៍ទៅកាន់អតីតកាលធ្លាប់ទៅណាមកណាធ្លាប់មានរឿងមានរាវការទុកទោម្នាញ់អីអង្គុយឈាមអត់ទៅណាដែរ1ម៉ោងជាង2ម៉ោងហើយកំស្មានថាស្ងប់ធោះកំស្មានតែណានឹងជម្រាបជូនឲ្យបានច្បាស់អញ្ចឹងក្នុងការចម្រើនមួយទៀតដែលលើកមកថាចម្រើនពេលខ្លះទៅអង្គុយបានទៅស្ងប់ខ្លះទៅដល់1ម៉ោងទៅ1ម៉ោងទៅខ្លះអត់ដល់ទាំងកន្លះម៉ោងទៅមិនដឹងជាបានធួស្ងប់ឬមួយក៏យ៉ាងម៉េចបានជាទៅវាមិនដល់2ម៉ោងអីចឹងនេះខ្ញុំកណាខ្ញុំសូមឆ្លើយអំពីបញ្ហាមួយដែលតកតងអង្គុយ2ម៉ោងអ្នកខ្លះគេអង្គុយ1ម៉ោងចាត់ទុកថាការស្ងប់អ្នកតាខ្លះអង្គុយបានកន្លះម៉ោងចាត់ទុកថាជាការស្ងប់ហេតុអីបានចាត់ទុកថាជាការស្ងប់វាមានលក្ខណៈវិសេសផ្សេងផ្សេងគ្នាលោកអ្នកដែលបានស្ទាត់ជំនាញដោយវិស័យទាំង5ហើយមានអវជ្ជនៈវិស័យជាដើមស្ទាត់ក្នុងការនឹករកឈានស្ទាត់ក្នុងការចូលកាន់ឈានស្ទាត់ក្នុងការតម្កល់ឈានស្ទាត់ក្នុងការចិញ្ចាឈានស្ទាត់ក្នុងការលះបង់ឈាននេះលោកគ្រាន់តែយើងចង់និយាយថាគ្រាន់តែផ្គងចិត្តឡើងភ្លៀងទៅនឹងស្ងប់ឈឹងទៅហើយមិនចាំបាច់1ម៉ោង2ម៉ោង3ម៉ោងផងអានឹងលោកអ្នកដែលស្ទាត់ជំនាញហើយកុំមើលទៅឃើញណាទាល់តែអង្គុយនឹងទាល់2 3ម៉ោងនោះបានស្ងប់នោះអានឹងរឿងនោះរឿងមួយទៀតរឿងផ្សេងហ្នឹងអញ្ចឹងទេនៅក្នុងការចម្រើននេះលោកខ្លះលោកមានការស្ទាត់ដល់វិស័យទាំង5ចូលកាន់នៅឈានវិមានអង្គ5នឹងវិតកវិចារបិតិសុខឯកកតាអង្គខ្លះទៀតលោកមាននិស័យលោកចាស់ខ្លាទៅនៅក្នុងខ្សែជីវ័នវិមានបរិកម្មជីវ័នលោកមិនខ្ចីបរិកម្មមិនចូលបរិកម្មតែលើកភ្លាមចូលឧបចារជីវ័នអនឡោមជីវ័នកោត្រភូជីវ័នឧបេខាជីវ័នយកតែម្ដងឃើញទេអញ្ចឹងទេស្ងប់តែម្ដងទៅអត់មានចាំបាច់យូរទេតែដែលពោលពាក្យនៅក្នុងការចម្រើនតរតែ2ម៉ោងតរតែ1ម៉ោងទៅនោះគឺសំដៅទៅលើអតិកម្មិកបុគ្គលបុគ្គលថ្មីថ្មីទៅអប់រំចិត្តនឹងវិទៀងទៅទៀងមកអង្គុយចឹងទៅតាមដានខ្យល់ភ្លៀតទៅចិត្តនឹងទៅនឹកនេះនឹកនោះអានឹងមានតរតែ1ម៉ោងទៅ2ម៉ោងនោះបានអាចស្ងប់បានចឹងទេនៅក្នុងការចម្រើនស្ងប់នេះខ្ញុំកណាខ្ញុំលើកមកប្រមាណប៉ុណ្ណេះឆ្លើយអំពីការចម្រើនម្ដងស្ងប់ម្ដងមិនសូវស្ងប់ចង់និយាយថាការដែលយើងចម្រើនម្ដងទៅវាមិនសូវស្រួលមិនសូវស្ងប់នេះយើងត្រូវពិចារណាមើលកុំយកទៅការគិតស្មានសួរថាតើសិលរបស់អាត្មាអញនេះកាយកម្ម3វិជ័យកម្ម4សិល5សិល8នេះតើមានពពុះពពាលទេ
អ្នកមានដាច់ទេមានធ្លុះទេតើកាលណាដាច់កាលណាធ្លុះហើយគេហៅសង្វរចិត្តនេះចិត្តដែលត្រូវសង្រួមវាអត់មានវាក្តៅកុហកកាហាយហើយដូចជារបងដែលវាបាក់វាធ្លាយហើយសត្វវាចូលទៅកាន់ដំណាំហើយឬក៏គោនឹងវាត្រូវដាច់ចេញហើយចឹងទេនៅក្នុងការចម្រើនមិនបានស្រួលនឹងគឺចិត្តមកពេលខ្លះវាអត់បាននឹងទេព្រោះយើងនៅជាបតុជនឧបចារចិត្តចិត្តនឹងកាលពីមុនបានទៅដល់នឹងគឺចិត្តនៅខ្ចីទៀតបានទៅដល់ការស្ងប់មកពេលមកវេលាចឹងទៅក្រោយទៅវាអត់ស្ងប់នឹងគឺយើងបានតែមុនបានវាខ្ចីនោះនៅតុនណាគេហៅឧបចារសមាធិសេចក្តីស្ងប់នៅក្នុងការតុនខ្ចីតែបើយើងបានទៅដល់អបនាសមាធិហើយចូលទៅដល់ទីនោះហើយស្ទាត់ដោយវិស័យទាំង5ហើយដាក់ទៅដល់ហើយ1ម៉ោង2ម៉ោងនោះគឺទៅដល់ហើយស្រួលតែម្ដងតើស្ងប់នឹងស្ងប់អីស្ងប់ខ្យល់នឹងដាច់ដូចជាដាច់ខ្យល់មនុស្សស្លាប់ហើយថាមិនមានទេការស្ងប់នេះសូមជម្រាបជូនថាស្ងប់នៅខ្យល់អកុសលក្រោតគ្រៀតហើយក្រោតគ្រៀតខ្យល់អកុសលដែលវាកើតឡើងនោះសម្ពយុទ្ធទៅជាមួយនឹងអីនឹងនិវរណៈធ5នេះកាមឆន្ទៈជាបាទៈថៃនិមិត្តអដ្ឋច្ចកុកច្ចនេះអាចិតក្តៅកាហាយក្នុងសេចក្តីប្រាថ្នាក្នុងអារម្មណ៍ទាំង5នេះនឹងចិត្តចងគំនុំគុំគួនថ្នាំងថ្នាក់នឹងចិត្តងប់ងុយខ្ជិលស្ទាក់ស្ទើរចិត្តនេះនឹងចិត្តរេរាយចិត្តសង្ស័យនេះវាជាគ្រឿងញ៉ាំងខ្ចូលជើងនឹងគេហៅខ្ចូលក្រោតគ្រៀតខ្ចូលអកុសលនឹងវាអត់ស្ងប់ទេអញ្ចឹងពេលនៅពេលណាដែលស្ងប់ខ្យល់ហ្នឹងគឺស្ងប់ត្រង់ខ្យល់ក្រោតគ្រៀតហ្នឹងវាស្ងប់ទៅមានតែខ្យល់ល្អិតតិចនឹងឈឹងស្រួលអញ្ចឹងទៅមិនមានស្ងប់នឹងដាច់ខ្យល់អត់ដកទេនឹងសូមជម្រាបជូនរីឯស្ងប់ចិត្តស្ងប់ចិត្តហ្នឹងគឺជាចិត្តមួយដែលយើងអប់រំបានទៅតាមអង្គរបស់ឈានទៅចូលទៅកាន់អុពេខាចិត្តទៅចិត្តហ្នឹងវាស្ងប់កណ្ដាលកណ្ដាលទៅមិនទទួលអារម្មណ៍ទៅមនុស្សសោមនុស្សទៅតាមទ្វាតេតិចភ្នែកចមោះតិចអណ្ដាតកាយចិត្តវាអត់ទេវាមានភាពមួយស្មើទៅខ្យល់នឹងក៏ល្អិតតិចខ្យល់ស្ងប់ចិត្តស្ងប់នឹងឯងនេះខ្ញុំកណាខ្ញុំចូលរួមប្រមាណប៉ុណ្ណេះហើយក៏សូមផ្ដាំផ្ញើទៅប្អូនឬក៏ក្មួយដែលបានលើកសំណួរសួរអំពីតើប្រសាងធ្វើអីខ្លះក្នុងសង្គមនឹងគឺឆ្លើយប្រមាណប៉ុណ្ណេះបងប្អូនសិក្សាស្រាវជ្រាវទៅទៀតទៅកាលណាមិនមែនត្រឹមបងប្អូនទេដតីខាងពីនឹងដល់យើងសិក្សាឲ្យបានច្រើនបន្តិចប្រយ័ត្ននាំគ្នាបោះពុទ្ធសាសនាចោលណាចាក់អង្គទៅយោងកាមវាសល់តែភ្លឺភ្លឿននឹងសេចក្តីអន្តរាយឯងនឹងត្រយល់ឲ្យមានពៀនកាលណាបាត់នៅពុទ្ធសាសនាហើយវាចូលដល់សង្គ្រាមបង្ហូរឈាមហើយត្រូវសង្ឃឹមទុកអាហារទៅនៅខ្ញុំកណាខ្ញុំចូលរួមប្រមាណប៉ុណ្ណេះហើយក៏សូមជូនបុណ្យជូនកុសលដល់សប្បុរសពុទ្ធបរិស័ទនៅឯនេះសមុទ្រក៏ដូចក្នុងប្រទេសក្រៅប្រទេសដែលបានទស្សនានិងស្ដាប់នៅកម្មវិធីធម្មសាកាននេះសម្រាប់បាននៅស្មារតីបញ្ញាស្រឡាញ់ជាតិស្រឡាញ់ពុទ្ធសាសនាត្រួតត្រងនៅនិស័យរបស់ខ្លួនឲ្យបានសុខចម្រើនបច្ចុប្បន្នរហូតទៅកាន់ប្រលោកកំបីគ្រឿងគ្រៀតឡើយអនុមោទនី
សាធុអនុមោទនីហ្នឹងហើយឥឡូវនេះនៅសល់ពេល25នាទីមានកិសួរអាត្មាចំអញ្ចឹងអាត្មាមិនដឹងថាចង់ឆ្លើយយ៉ាងម៉េចឲ្យវាស័ក្តិសមបើឆ្លើយទៅគេថាយើងវាអួតហើយបើមិនឆ្លើយទៅគេថាយើងអត់ប្រយោជន៍បួសបំផ្លាញសង្គមណាបួសខ្ជិលគ្មានបានជួយសង្គមអីសោះតាមពិតទៅដែលអាត្មានិយាយថ្ងៃមុនអញ្ចឹងណាថាសម័យខ្លៅបដៅប្រាជ្ញនេះគឺពិបាកនិយាយគ្នាណាសម័យខ្លៅបដៅប្រាជ្ញនេះគឺពិបាកណាស់អាត្មាមិនមែនចង់និយាយថាខ្លួនឯងអ្នកប្រាជ្ញហើយគេខ្លៅទេបើចង់និយាយថាសពថ្ងៃនេះវាសម្បូរមនុស្សខ្លៅបដៅប្រាជ្ញសម្បូរមនុស្សល្ងង់តាំងខ្លួនជាអ្នកចេះហើយបដៅគេអ្នកចេះដឹងណាអានឹងអញ្ចឹងដល់អញ្ចឹងពិបាកនិយាយគ្នាឥឡូវបើគេសួរអញ្ចឹងទៅហើយអាត្មាក៏ឆ្លើយទៅដើម្បីកុំឲ្យគេយល់ច្រឡំហើយមួយទៀតដើម្បីឲ្យបានដឹងថាតម្លៃរបស់ព្រះសង្ឃក្នុងពុទ្ធសាសនាមានទួនាទីអ្វីខ្លះហើយអ្នកស្ដាប់នឹងជួយ share បន្តផងឲ្យបានដឹងឮផងកុំ share តែរឿងឥតប្រយោជន៍ចែកចម្លែកតែរឿងឥតបានការរឿងឆ្លោះប្រកែកជេរប្រមាថជេរបចោគ្នាកុំគិតតែពីចែកចម្លែកពេករឿងអវិជ្ជមានរឿងណាល្អល្អហ្នឹងគួរចែកចម្លែកឲ្យបានច្រើនវាល្អកុំចែកចម្លែកតែរឿងណាបំពុលសង្គមមកនេះអាត្មាអញ្ចឹងយើងសាកឆាសន្តានធម៌មួយម៉ោងអីជុំកាលទៅឡាយមួយម៉ោងអញ្ចឹងជុំកាលមើលបាន4 500អ្នកអីអញ្ចឹងទៅជុំកាលទៅបានជាង1000អ្នកអីជុំកាល2000អ្នកអីអញ្ចឹងទៅប៉ុន្តែគេផុសរុកស្រាប់នោះបានដល់4 5លានអ្នកអីនោះមើលវាទៅចង្រៃអញ្ចឹងទៅវិញហើយបើអាគេរំគេច្រៀងស៊ីផឹកនោះអូនិយាយតែ20000នោះមើលហើយបើយ៉ាគេជេរបចោគ្នានោះទៀតអានោះរត់តែល្បីទៀតមើលនោះមើលងាប់ចោលជេរគ្នាងាប់ចោលហើយចែកចម្លែកងាប់ចោលហើយបើរឿងស្អុយក្នុងសង្គមអីវិញទៀតអូចែកចម្លែកណាស់ផុសផលណាស់អារឿងអាក្រក់អារឿងល្អអត់អត់សូវចែកចម្លែកអញ្ចឹងហើយវាឃើញថាសង្គមនោះវាផុសផលតែរឿងអាក្រក់ច្រើនជាងរឿងល្អគេឲ្យតម្លៃអាក្រក់ច្រើនជាងល្អហើយអ្នកដែលแชร์នោះអត់អត់គិតពិចារណាថាតើវានាំមកនៅប្រយោជន៍ដល់សង្គមឬក៏បំផ្លាញសង្គមឯងអាហ្នឹងវាជារឿងមួយដែលពិបាកសម្រាប់សង្គមឥឡូវនេះមុននឹងចូលដល់ពីរឿងឆ្លើយសំណួរអាត្មាបកស្រាយពាក្យបន្តិចសិនបកស្រាយពាក្យបន្តិចសិនវាសួរថាតើដូចគុណសពថ្ងៃបានធ្វើអ្វីខ្លះសម្រាប់សង្គមឬក៏បានធ្វើអ្វីខ្លះសម្រាប់ជួយសង្គមឥឡូវយើងត្រូវស្គាល់ពាក្យសង្គមសិនថាអ្វីទៅជាសង្គមអ្វីទៅជាសង្គមពាក្យសង្គមមានន័យថាការជួបជុំឬក៏ការប្រមូលផ្ដុំណាពាក្យថាសង្គមមានន័យថាការជួបជុំឬក៏ការប្រមូលផ្ដុំណាប្រមូលផ្ដុំមនុស្សឬបើយើងនិយាយពីមនុស្សគេហៅថាសង្គមមនុស្សការជួបជុំរវាងមនុស្សនិងមនុស្សសង្គមសัตว์ការរស់នៅជួបជុំរវាងសัตว์និងសัตว์ណារវាងសัตว์និងសัตว์
អញ្ចឹងហ៎រវាងសត្វនិងសត្វហ្នឹងហៅសង្គមសត្វមួយទៀតគេប្រើពាក្យថាសង្គមកិច្ចណាសង្គមកិច្ចសង្គមកិច្ចសំដៅទៅលើកិច្ចការក្នុងសង្គមឬក៏យើងប្រើពាក្យមួយម៉ាត់ទៀតថាកិច្ចការជួយសង្គមណាហៅថាសង្គមកិច្ចខ្មែរយើងមានហ្នឹងណាមានសង្គមកិច្ចខ្មែរយើងមានណាអញ្ចឹងបានន័យថាកិច្ចការហ្នឹងគឺសម្រាប់ជួយសង្គមណាជួយសង្គមហៅថាសង្គមកិច្ចហើយកិច្ចការជួយសង្គមវាមានច្រើនដែលត្រូវធ្វើអោបើក្នុងសង្ឃគេហៅថាសង្គមសង្ឃណាយល់ណាសង្គមសង្ឃគឺការជួបជុំឬក៏ការប្រមូលផ្ដុំឬក៏ការរស់នៅជុំគ្នារវាងសង្ឃនិងសង្ឃគេហៅថាសង្គមសង្ឃអញ្ចឹងត្រូវស្គាល់ពាក្យសង្គមនឹងសិនមុននឹងវិនិច្ឆ័យឬក៏បរិយាយរឿងផ្សេងឥឡូវស្គាល់ពាក្យសង្គមនឹងសិនទៅណាស្គាល់ពាក្យសង្គមនឹងសិនណែណាដូចចង់អស់ថ្មដូចត្រេកត្រតត្រេកត្រតហ្នឹងមកថែមថ្មបន្តិចមកណាសុំបន្តិចអស់ភ្លើងដាក់ថ្មហ្នឹងចំណាំផងណែនណាក្នុងដាក់ប្រើម្ដងហ្នឹងវាបានប្រហែលថ្ងៃហើយក្នុងការនិយាយប្រហែលថ្ងៃហ្នឹងមុនដល់ថ្ងៃហ្នឹងសេរីវាហើយទៅរៀនចំណាំកាន់កិច្ចការងារអស់ចំណាំវាដាក់ម្ដងហ្នឹងថ្មហ្នឹងវាប្រើបានប្រហែលថ្ងៃរៀនមានសមស្មារតីរៀនមានសតិកុំចាំដល់តអស់ចាំទោណាកាន់យូរហើយរៀនទម្លាប់រៀនចំណាំឥឡូវបន្តទៀតអញ្ចឹងស្គាល់អត្តន័យសង្គមណាណាឥឡូវឆ្លើយមកសំណួរវិញថាតើដេចគុណបានជួយអ្វីខ្លះក្នុងសង្គមណាជួយអ្វីខ្លះក្នុងសង្គមឥឡូវនេះអាត្មាចង់និយាយថាឥឡូវនិយាយពីខ្លួនឯងផ្ទាល់សិនមុននឹងនិយាយដល់រឿងអ្នកដតីព្រោះការរស់នៅក្នុងសង្គមគឺការនៅជុំគ្នារវាងយើងនិងអ្នកដតីប្រស្រ័យគ្នាឥឡូវនិយាយពីផ្ទាល់ខ្លួនសិនក្នុងនាមជាប្រសង្ឃបើគិតពីបួសទៅជិត20ឆ្នាំហើយវាក្រែលដែរញ៉ឹងណាជិត20ឆ្នាំហើយវាមិនទាន់ថាក្រែលណាស់ណាទេប៉ុន្តែ20ឆ្នាំហ្នឹងវាល្មមដែរទីមួយខ្លួនឯងតើបានធ្វើអ្វីខ្លះក្នុងសង្គមគឺទីមួយកសាងសមត្ថភាពខ្លួនឯងណែឲ្យទៅជាពលរដ្ឋល្អឲ្យទៅជាប្រសង់ល្អណាពលរដ្ឋល្អប្រសង់ល្អឥឡូវពលរដ្ឋល្អយ៉ាងម៉េចពលរដ្ឋល្អសំដៅទៅលើពលរដ្ឋដែលបានធ្វើខ្លួនឲ្យទៅជាមនុស្សល្អក្នុងសង្គមណាជាអ្នកមិនបំផ្លាញសង្គមជាអ្នកគោរពច្បាប់ក្នុងសង្គមជាអ្នកមិនមានភាពអនាចារឬក៏ជាបុគ្គលពាលក្នុងសង្គមឥឡូវនេះអាត្មាបានបួសហើយជិត20ឆ្នាំមកហើយតើបានជួយអីអកាត់បន្ថយមនុស្សអាក្រក់ក្នុងសង្គម
កាត់បថយកាត់បថយយ៉ាងម៉េចទៅរំទៅច្រៀងទៅស៊ីផឹកទៅកាប់ទៅចាក់បង្កចលាចលក្នុងសង្គមគ្មានទេមែនទេសូម្បីតែសំលៀកបំពាក់លយឆាយបំផ្លាញវប្បធម៌ប្រពៃណីខោរហែកអាវធ្លុះធ្លាយម៉ូតសក់រញ៉េរញ៉ៃភ្លើងឆេះក៏អត់មានដែរណាទៅរំច្រៀងការ៉ាអូខេធីវីស្អីស្រីញីអូនបងអីលះហេតុលះហូតកាប់ចាក់គ្នាក៏គ្មានដែរជួយសង្គមខ្លួនឯងឥឡូវនេះនេះកាត់បន្ថយមនុស្សអាក្រក់ក្នុងសង្គមមួយអាក្នុងនាមជាពលរដ្ឋល្អណាសំបីតែបាយទឹកនំចំណីមួយថ្ងៃទៅពីរពេលព្រឹកថ្ងៃត្រង់ល្ងាចពេលទៅជាថ្ងៃខ្លះអត់ផងដូចថ្ងៃនេះបានកាហ្វេមួយកែវថ្ងៃនេះនិយាយអីចង់ឲ្យកាហ្វេមួយកែវអត់មានអីផងណាកាត់បន្ថយសេដ្ឋកិច្ចក្នុងសង្គមឲ្យការចំណាយណាអត់មានហើយនៅតែវត្តសួរថានៅតែវត្តធ្វើអីយ៉ាងម៉េចថាថាមិនមែនទេមកពីអ្នកម្ដាយចូលវត្តម្ដាយឃើញធ្វើអីគេជាថាលោកនៅវត្តធ្វើអីទៅការងាររៀនសូត្រមកកណោកិច្ចការងារជួយលោកជួយវត្តអារាមមកកណោមិនមែននៅតែវត្តគិតតែពីឆាន់ហើយសบายណាទេអត់មានទេដូរតន្ត្រីរាំជាតិអាត្មានិយាយឲ្យខ្លីមួយម៉ាត់ថាខ្លួនឯងនេះកាត់យុវវ័យកាត់បឋមអវ័យចោលដាច់ផឹងក្នុងការកសាងសមត្ថភាពខ្លួនឯងស្វែងរកចំណេះដឹងជ្រោកក្នុងលោកពុទ្ធសាសនានេះកាត់បឋមអវ័យដែលគេកំពុងតែសบายកំពុងតែជិះម៉ូតូជិះឡានលយឆាយក៏អាវគឺហាចូលខារ៉ាអូខេស៊ីផឹកជួបជុំមិត្តភ័ក្តិលយឆាយគេមានគ្រប់គ្នាប៉ុន្តែភិវៈជាប្រសងខ្ញុំកណាអាត្មាកាត់បាត់អស់បឋមអវ័យអត់មានតអញ្ចឹងហើយយាយកាត់បាត់ឆឹងបឋមអវ័យបាត់ឆឹងគេទេអោព្យាយាមអប់រំខ្លួនឯងសាងនៅចំណេះដឹងអញ្ចឹងបានពាក្យបុរាណលោកពោលថាស្រុកកើតសង្គ្រាមគេត្រូវការអ្នកក្លាហានសុខសានត្រានគេត្រូវការអ្នកចេះដឹងណាអញ្ចឹងបើស្រុកនឹងវាកើតសង្គ្រាមគេត្រូវការយុទ្ធជនយុទ្ធនារីដែលអង្គអាចក្លាហានដើម្បីតតតាំងជាមួយខ្មាំងសត្រូវណាតតតាំងគ្នាប៉ុន្តែស្រុកมันកើតសង្គ្រាមសុខវាសានត្រានហើយគេត្រូវការធនធានមនុស្សគឺខួរក្បាលអ្នកចេះដឹងនេះត្រូវការអ្នកចេះដឹងណាត្រូវការអ្នកចេះដឹងអញ្ចឹងក្នុងសង្គមយើងបច្ចុប្បន្ននេះគេត្រូវការអ្នកចេះដឹងគេមិនមែនត្រូវការអ្នកល្ងង់អ្នកតកាប់ចាក់ទេមិនមែនត្រូវការអ្នកយកទឹកកំភ្លើងដើរបាញ់ដើរសម្លុតគេបានឈ្មោះថាទៅជួយសង្គមទេមិនមែនទេដល់តែចូលទៅកងទ័ពកាន់កំភ្លើងវឹកហាត់បាញ់បានថាជួយសង្គមមិនមែនទេការជួយសង្គមមានវិធីសាស្ត្រនិងផ្នែកផ្សេងផ្សេងគ្នាណាអញ្ចឹងបានក្នុងសង្គមខ្មែរយើងក្នុងក្រសួងឃើញបែងចែកគ្នាទេក្រសួងការពារជាតិក្រសួងមហាផ្ទៃក្រសួងអីទៀតក្រសួងបរមរាជវាំងរដ្ឋាភិបាលរដ្ឋសភារដ្ឋសភាក្រសួងកិច្ចការនារីក្រសួងសេដ្ឋកិច្ចក្រសួងការងារណាក្រសួងមានច្រើនអញ្ចឹងវាមានតាមផ្នែករបស់គេក្នុងការចូលរួមធ្វើការក្នុងសង្គមក្រសួងធម្មការសាសនាធ្វើកិច្ចការងារផ្នែក
សាសនាឃើញទេក្រសួងអប់រំដើរតួនាទីក្នុងភាពអប់រំអញ្ចឹងវាបែងចែកតាមផ្នែកគ្នាមិនមែនថាដល់តែគេដូចយើងបានឈ្មោះថាគេជួយសង្គមគេខុសយើងគេមិនជួយសង្គមបានរាល់ថ្ងៃហ្នឹងវាចេះតែឆ្លោះគ្នាណាយ៉ាងណាឆ្លោះគ្នាហ្មងដល់តែគេចូលបាក់យើងបានគេហ្នឹងជួយជាតិបើគេមិនចូលបាក់យើងគេមិនជួយជាតិអោលោកសង្ឃក៏ចឹងបើលោកសង្ឃហ្នឹងចូលបាក់យើងអោលោកសង្ឃហ្នឹងល្អលោកសង្ឃហ្នឹងមិនចូលបាក់យើងលោកសង្ឃហ្នឹងអត់ល្អទេវាមិនត្រូវណាអារឿងចូលខាងណាខាងណារឿងរបស់អ្នកឯងបុគ្គលរៀងរៀងខ្លួនហើយក៏មិនមែនថាដល់តែចូលគណៈបកបានឈ្មោះថាជួយជាតិមិនមែនទេមិនមែនអញ្ចឹងទេណាអាត្មាឃើញសពថ្ងៃសង្គមយើងនេះវាងប់ងល់ជាមួយគណៈបកម្នាក់ម្នាក់រហូតដល់ភ្លេចពិចារណាដោយវិចារណញ្ញាណស្គាល់ខុសស្គាល់ត្រូវអស់ហើយណាអាណាត្រូវមួយអញអាហ្នឹងល្អអាណាមិនត្រូវមួយអញអាណាក៏ហើយសពថ្ងៃនឹងអញ្ចឹងប្រសងខ្លះមិនបានគិតលងជាមួយគណៈបកផ្សេងផ្សេងអញ្ចឹងទៅហើយដល់ខ្ញុំកណាអាត្មានេះវាមិនតែចូលបកខាងណាជាបកប្រពុតសត្វសាទជួយសង្គមជាតិដោយសេចក្តីល្អសត្វសាទអត់មានបំរើឲ្យនិន្នាការនយោបាយណាទេគឺជាអ្នកអភិក្រិតកណ្ដាលសម្រាប់ជួយសង្គមជាតិតាមលទ្ធភាពដែលអាចជួយទៅបានដល់តែយើងចូលជាមួយគេគេថាយើងអត់កើតគេថាយើងអក្រក់យើងជាយើងធ្វើជាប្រសងល្អព្រោះតែយើងនេះពុទ្ធប្រសងនេះវាលោកលំជាមួយរឿងគណៈបកហ្នឹងហើយបានរងហើយច្បោកច្បល់ប្រសងត្រូវធ្លាក់ចុះទៅអស់តម្លៃពួកអីពួកកាលណាដែលចូលទៅវាអស់តម្លៃប្រសងអស់យ៉ាងម៉េចវាទៅប្រកាន់បកពួកវាទៅសន្សំចិត្តឈ្នះចាញ់គ្នាហើយប្រសងជានិមិត្តរូបនៃសន្តិភាពមិនមែនជានិមិត្តរូបនៃការបៀតបៀននិងការប្រណាំងប្រជែងយកឈ្នះយកចាញ់ទេប្រសងនេះជានិមិត្តរូបនៃសន្តិភាពប្រតិសន្តិកៈធម៌មិនមែនដើរតួនាទីហើយដល់អ្នកខ្លះឃើញប្រសងដើរតួនាទីចូលគណៈបកចងេងចងាងឬក៏ទៅតវ៉ាអីប៉ាណាប៉ាណាអឺអាហ្នឹងប្រសងស្នេហាជាតិល្អហើយអាហ្នឹងឆានបាយទៅហើយប្រសងណានៅវត្តប្រសងហ្នឹងប្រសងស៊ីតបាយអ្នកស្រុកអត់អំពើនេះទៅឯណាឆ្កយយ៉ាងទៅនិយាយចង់អសោចអាត្មានិយាយតាមតបអាហ្នឹងបាទអាត្មានិយាយពាក្យខ្លីមួយម៉ាត់ថាអាហ្នឹងហើយគឺខ្លៅបដៅប្រាជ្ញវាពិបាកអញ្ចឹងណាយ៉ាងណាពិបាកនិយាយគ្នាខ្លៅបដៅប្រាជ្ញនេះខ្លៅបដៅប្រាជ្ញគឺពិបាកអោអាហ្នឹងកិច្ចការងារតខ្លួនរហូតអប់រំទូលមានខ្លួនឯងសន្សំធនធានខ្លួនឯងរហូតคลายទៅជាគ្រូคลายទៅជាអ្នកដឹកនាំផ្នែកបធរផ្នែកវិបស្សនាជាង10ឆ្នាំមកហើយបង្រៀនផ្នែកវិបស្សនាបើគិតពីការបដោះបណ្ដាលធនធានមនុស្សយេតាហ្នឹងគឺវាច្រើនពាន់ច្រើនម៉ឺនអ្នកតហើយប៉ុន្តែបណ្ដាអួតខ្លួនឯងថាជាអ្នកអស្ចារ្យជាអ្នកបង្រៀនអ្នកនេះណានោះអត់មានទេហើយសកម្មភាពផ្សេងផ្សេងកន្លងមកតាំងពីផ្សាយវិទ្យុផ្សាយទូរទស្សន៍ហើយក៏មិនដែលបានទៅប្រកួតគេអីដែរអត់ទេរូបសកម្មភាពផ្សេងផ្សេងច្រើនណាប៉ុន្តែមិនដែលប្រកួតគេទេណាមិនដែលប្រកួតគេទេអត់ទេអញ្ចឹងជួយច្រើនជួយក្នុងសង្គមកិច្ចការសង្គមមនុស្សល្អជួយអញ្ចឹងខ្លួនឯងកាត់បន្ថយមួយមួយទៀតការជួយក្នុងសង្គមជាតិដោយមួយទៀតអីបានធ្វើអីខ្លះសម្រាប់សង្គមជួយខ្លួនឯងបានហើយជួយបង្រៀននេះអប់រំពុទ្ធបរិស័ទនេះទាំងការសម្ដែងពធទាំងការណែនាំនៅពុទ្ធបរិស័ទ
ឲ្យស្គាល់បនស្គាល់បាបចេះសាមគ្គីគ្នាចេះស្រឡាញ់ជាតិចេះលះបង់សេចក្តីអាក្រក់ហ្នឹងការចូលរួមក្នុងសង្គមពង្រៀនអប់រំយាយតាយុវជនយុវតីបណ្ដោះឲ្យមានសេចក្តីល្អអញ្ចឹងបានការអប់រំវាចែកចេញជា4មួយការអប់រំចំពោះបុគ្គលផ្ទាល់ខ្លួនណាមួយទៀតអប់រំជាលក្ខណៈគ្រួសារមួយទៀតអប់រំតាមលក្ខណៈសាលារៀនឬវត្តអារាមទី4ការអប់រំតាមលក្ខណៈសង្គមនេះកំពុងតែសំដែងពធតាមអនឡាញតាម Facebook ណាការផ្សាយបន្តផ្ទាល់ការចែករំលែកនិងការផ្សាយពធបង្ហាញនៅកិច្ចបដិបត្តិអប់រំមនុស្សឲ្យសេចក្តីល្អនេះអានេះហើយគេហៅថាចូលរួមមនុស្សធម៌ក្នុងសង្គមនេះចូលរួមអប់រំក្នុងសង្គមមិនមែនអប់រំរឿងស៊ីរឿងផឹកណាអត់មានអប់រំឲ្យគេឆ្លោះគ្នាអត់មានទេឃើញទេអប់រំដើម្បីដើរទៅរកផ្លូវល្អសុខសាន្តទាំងអស់គ្នានេះចូលរួមអប់រំក្នុងសង្គមប៉ុណ្្នឹងឯងមើលមិនឃើញតម្លៃប្រសងទៀតណាមើលអត់ឃើញអាហ្នឹងមួយហោះអប់រំក្នុងសាលាវត្តអារាមអរឡាអាត្មាដើរតួនាទីសពថ្ងៃជាគ្រូបង្រៀនប្រសងបង្រៀនយាយតាពុទ្ធបរិស័ទនៅក្នុងវត្តអារាមនេះឲ្យមានសេចក្តីល្អលះសេចក្តីអាក្រក់ចេះស្រឡាញ់ចេះសាមគ្គីគ្នាចេះជួយសង្គមជាតិតាមលក្ខណៈដែលអាចជួយទៅបានឃើញទេអញ្ចឹងឃើញថាខ្ញុំកណាអាត្មាចូលរួមក្នុងសង្គមរួចទៅហើយវាគ្រាន់តែមិនសូវចេះអួតបង្ហាញដូចគេទេស្ងាត់ស្ងាត់ធ្វើអីតាមលទ្ធភាពដែលខ្លួនអាចធ្វើទៅបានមិនមែនបានអង្គមកថង់លុយ 5,000 10,000 ដើរចែកណោយគេឲ្យថត់ប្រហោះអូកិច្ចការសង្គមមនុស្សធម៌មិនដើរចែកណោយឬក៏ទៅដើរឲ្យលុយគេបានឈ្មោះថាអ្នកចូលរួមជួយសង្គមទេមិនក្នុងន័យអញ្ចឹងអ្នកធ្វើអញ្ចឹងក៏ជួយដែរជួយសង្គមដែរប៉ុន្តែជួយតាមបែបផែនហ្នឹងទៅប៉ុន្តែតួនាទីខ្ញុំកណាអាត្មានេះជួយសង្គមតាមលក្ខណៈខ្ញុំកណាអាត្មាគេទេអូថ្ងៃរហូតសពថ្ងៃដល់ជួយគេមែនទែនភ្លេចគិតជួយខ្លួនឯងលះបង់សេចក្តីសុខផ្ទាល់ខ្លួនដល់យាយតាប្រសងឃើញស្រាប់ហើយបបាក់សំណុកខ្លួនឯងយ៉ាងម៉េចអត់គិតទេធ្វើម៉េចឲ្យតែទីវត្តអារាមរុងរឿងចម្រើនធ្វើម៉េចឲ្យតែសិស្សគុណបានសុខបានចម្រើនធ្វើម៉េចឲ្យតែបរិស័ទយល់ដឹងរហូតដល់ភ្លេចគិតពីសុខទុក្ខខ្លួនឯងពេលខ្លះថ្ងៃខ្លះឈឺក៏មិនហ៊ានសម្រាកដែរចង់ឲ្យយាយតាចង់ឲ្យប្រសងចេះដឹងលះបង់ពេលខ្លះអស់ប៉ុណ្ណឹងហើយណាហើយអត់មានទៅសន្សំមានសន្សំបានធ្វើអ្នកមានអ្នកអីអត់មានសតហើយអងាយរស់មកគេគេនិយាយអងាយអងាយសំបីតដើរទៅតាមប៉ុនគេនិមន្តតាមភូមិតាមស្រុកក៏អត់ដែរដោយសាររវល់នៅកន្លែងច្រើនឃើញទេអងាយហើយតែមកមកគេហើយអងាយនេះរស់បច្ច័យ4យាឃើញទៅមិនដើរបានពីរឿងទៅប៉ុនទៅអីគេអត់ទេទៅប៉ុនទៅអីគេឃើញនេះគេមកនិមន្តឲ្យតែប្រសងបងកូនសិស្សកូនគាត់នឹងទៅខ្លួនឯងអត់ទៅទេហើយបច្ច័យ4និយាយឲ្យឃើញទៅបានពុតបរស័តនៅខាងអូស្ត្រាលីខ្លះកូនសិស្សគុននៅខាងសហរដ្ឋអាមេរិកខ្លះផ្ញើមកវណ្ណាបច្ច័យ4ខ្លះ50រៀលខ្លះ20រៀលខ្លះ100អងាយរស់បានដោយសារបរិស័ទគេផ្ដល់មកប៉ុណ្ណឹងទេអត់មានទៅស្រោចទឹកទៅរំដោះគ្រោះទៅគៀថាឬក៏ទៅដើររស់ស៊ីអីដើម្បីធ្វើមានធ្វើបានអត់ទេអងាយមានប៉ុណ្ណាក៏មានទៅអត់ក៏ហីទៅអងាយគ្មានអត់មានខ្វល់អីអញ្ចឹងមកអងាយនេះមានតែខ្លួនទេសម្រាប់ជួយសង្គមវាអស់ប៉ុណ្ណឹងហើយអាហ្នឹងព្រោះអ្នកសួរផ្ទាល់ខ្លួនអញ្ចឹងនិយាយរឿងផ្ទាល់ខ្លួនអញ្ចឹងទៅដើម្បីឲ្យដឹងព្រោះគេសួរតែគុណផ្ទាល់សួរអាត្មាផ្ទាល់ចាស់អាត្មានិយាយផ្ទាល់ហ
ើយមើលហងាយជាង30ឆ្នាំអត់ជាង20ឆ្នាំហើយអាត្មាមានអីប្រាថ្នាលៀបយួសអង្គគេក៏អត់មានដែរទៅរតនៈបនស័កអង្គគេក៏គ្មានដែរគេហៅទៅយកបនស័កដែរក៏អត់ទៅណាបើគេអ្នកតបចង់សុកយករត់តែខ្លួនគេគេទៅផ្ដំតោកន្លែងមានកន្លែងបានកន្លែងសម្បូរបរិស័ទណាកន្លែងសម្បូរលៀបសការៈហើយមិនមែនមកនៅព្រំដែននេះអត់បរិស័ទហើយកំសត់កំរស៊ីអត់ស៊ីឃ្លាននៅព្រំដែននេះតដាប់តដួសយេទេខ្វះឲ្យកន្លែងមកកណោសិស្សគុណផ្សេងផ្សេងដែលគេចង់ឲ្យទៅហេតុអីបាននៅនឹងហេតុអីបាននៅជាដែនឆ្ងាយពីទីប្រជុំជនកំសត់កំរស់ហើយអត់សូវសម្បូរបរិស័ទទៀតមិនសូវសម្បូរលៀបសការៈទៀតមកធ្វើអីកន្លែងហ្នឹងដោយសារជួយសង្គមហើយជួយជាតិទៀតហេតុអីបានជួយជាតិនៅព្រំដែននេះគេនេះខំប្រឹងកសាងទីវត្តអារាមនៅទីនេះឲ្យរុងរឿងចម្រើនកសាងគាត់សាលាវិហារទីនេះឲ្យស្គមស្កើងដើម្បីសង្គមជាតិដើម្បីបំពេញបុណ្យកុសលក្នុងព្រះពុទ្ធសាសនាផងដើម្បីជួយដល់សង្គមជាតិយើងផងនេះអរងាយនេះគេនេះប៉ុណ្ណឹងហើយឲ្យតោះអ្នកខ្លះនៅស្រុកភូមិយើងឲ្យតោះមកមណ្ឌលយើងទៀតមកសាលាយើងទៀតយើងខំប្រឹងជួយអស់ប៉ុណ្ណឹងហើយណាហើយបាទអាត្មាចង់សុកខ្លួនឯងទៅរកកន្លែងនោះសម្បោបរិស័ទសម្បោលៀបសក្ការៈបាត់ហើយមិនមែនមកនៅម៉េងម៉ងជាដែនស៊ីអត់ស៊ីឃ្លានចេះទេព្រោះដោយសារស្រឡាញ់ជាតិស្រឡាញ់សង្គមនៅព្រំដែនខំប្រឹងកសាងសេចក្តីល្អសម្រាប់ប្រជាពលរដ្ឋកសាងទីវត្តទីអារាមឲ្យស្គមស្កាំងនៅទីព្រំដែនណាលះបងអស់ប៉ុណ្ណឹងហើយប៉ុន្តែមិនយល់គេចេះតែមិនយល់ទៅណាយ៉ាណាអ្នកយល់ក៏យើងជាយល់ទៅអ្នកមិនយល់អាហ្នឹងតាមគេមិនយល់ប៉ុន្តែរាល់សេចក្តីល្អចាំបានថាមនុស្សល្អមនុស្សដែលត្រឹមត្រូវមិនសូវចេះសម្ដែងដូចគេគេអ្នកដែលមិនដឹងគេចេះតែថាគេចេះតែអួតចឹងទៅយើងជាធម្មតាធម្មតាព្រោះយើងអ្នកធម្មតាចឹងទៅយើងមានអីត្រូវគិតលើសពីប៉ុណ្ណឹងអ្វីសេចក្តីល្អដែលយើងបានធ្វើនេះខំប្រឹងជួយអស់ថ្ងៃគេសពថ្ងៃនៅជាប់រឿងកិច្ចការកសាងសាលាធម្មសភាដើម្បីប្រយោជន៍អីប្រយោជន៍សង្គមជាតិប្រយោជន៍សាសនាដែលមានការចូលរួមរបស់ពុទ្ធបរិស័ទចិត្តឆ្ងាយក្នុងការបំពេញចូលរួមកសាងសាលាធម្មសភាយើងដែលកំពុងទទួលការខ្វះខាតនេះហើយបរិស័ទយើងជើងវត្តមានអ្នកណាជួយអត់មានទេមានតែពុទ្ធបរិស័ទពីឆ្ងាយនឹងឯងដែលខំប្រឹងមកជួយនេះឃើញទេកំសត់ប៉ុណ្ណឹងខំប្រឹងស៊ីអត់ស៊ីឃ្លានឲ្យជាដែរយើងគិតមើលអាហ្នឹងចឹងតែមកតែពីអ្នកមិនយល់យើងក៏មិនប្រកាន់ដែរមិនអ្នកជួយសង្គមជួយជាតិអង្គុយតែលេង Facebook ឲ្យអង្គុយតែជេរបចោគ្នាអង្គុយតែរិះគន់គ្នាអង្គុយតែលៀបពណ៌គ្នាបានឈ្មោះថាឯងជួយសង្គមជាតិខ្លះតែជួយជាតិអង្គុយតែក្នុងផ្ទះថាអង្គុយតែក្នុងទៀមកាហ្វេថាប៉ះគ្មានបានជួយអីសម្រាប់ជាតិអីបន្តិចផងអួតតែខ្លួនឯងជួយជាតិនេះយើងនេះខ្ញុំកណាអាត្មានេះជាមួយយាយតាជួយពេញទំហឹងហើយសង្គមជាតិនេះកសាងនៅទីសាសនានៅការអប់រំទាំងអស់នេះមែនតើណាយ៉ាងណាមិនមែនគ្រាន់តែថាចោលខំប្រឹងទាំងអស់នេះអានេះហើយជាការចូលរួមជួយក្នុងសង្គមអាហ្នឹងអញ្ចឹងហើយខ្ញុំកណាអាត្មាដឹងថាតួនាទីខ្លួនឯងជាប្រសងត្រូវធ្វើអីមិនមែនទៅលោកលំរឿងទៅបោបាច់ហោហែតប៉ែលោតឬក៏ទៅអញ្ញាអញ្ញៃខុសរបៀបខុសរបបយើងជាប្រសងទេអត់ទេអញ្ចឹងរហងាយនេះព្យាយាមជួយសង្គមនេះគឺព្យាយាមជួយ
ពេញកម្រិតហើយរហូតដល់ពេលខ្លះនឿយណាយម្ដងម្ដងចង់ទម្លាក់ចោលប្រកិច្ចការទាំងអស់នេះមិនមែនរែកប៉ុនម្នាក់ឯងទេណាជួយលោកយាយលោកតាជួយសិស្សគុណទាំងអស់គ្នាជួយសង្គមជាតិក្រោយពីជួយបដិសបដាលខុនធានខ្លួនឯងគេទេអាហ្នឹងអ្នកសួរហ្នឹងអញ្ចឹងអាត្មាឆ្លើយមួយម៉ាត់ទៅគេថាបើចង់ដឹងមកមើលកន្លែងខ្លួនឯងហ្មងទៅខ្ជិលរៀបរាប់ខ្ជិលថាណាថាអាត្មាបានធ្វើអីខ្លះសម្រាប់សង្គមប៉ុន្តែម្នាក់ដែលគេស្គាល់អាត្មាគេដឹងណាទោះបីយើងមិនចូលចិត្តអួតដូចគេបង្ហាញដូចគេក៏គេដឹងថាយើងបានជួយអ្វីខ្លះនៅក្នុងសង្គមនេះច្រើនមកហើយហើយយើងមើលមណ្ឌលវិបស្សនាទរៈព្រំដែនកមសំណនតាំងពីដីទទេណាចូលរួមចំណែកកសាងរហូតមានសាលាព្រមចក្រយៈសាលាមានកុដិមានអគារយាយីសម្រាប់សិក្សាបឋមទាំងអស់គ្នាណាឃើញទេប៉ុន្តែយើងមិនចេះទៅប្រអួតគេមិនបង្ហាញគេគេថាយើងវាមិនកើតអើហ្នឹងក៏តាមគេថាទៅរបស់គេប៉ុន្តែសំខាន់អ្វីដែលយើងបានធ្វើគឺយើងបានបំពេញហើយប៉ុន្តែគ្រាន់តែចង់ឲ្យបរិស័ទបានដឹងណាកុំឲ្យចេះតែតេះដៀលប្រសងខុសបែបបាត់វាមានប្រសងវាមានល្អមានអាក្រក់អញ្ចឹងដែរកុំតែឃើញតែអាក្រក់មិនកើតមួយពីរទៅតេះដៀលពេញផ្ទៃប្រទេសគេខូចឯងជុំកាលគ្រួសារយើងក៏ចឹងដែរមានអ្នកល្អមានអ្នកអាក្រក់ដែរក៏បាច់ទៅនិយាយក្នុងសង្គមសង្ឃក្នុងសង្គមជាតិក៏ចឹងដែរប្រទេសណាក៏ដោយក៏មានមនុស្សល្អមនុស្សអាក្រក់ដែរប៉ុន្តែកុំយកអាមនុស្សអាក្រក់មួយពីរទៅម៉ៅគេទាំងអស់អាក្រក់វាមិនកើតទេណាអាហ្នឹងចឹងហើយយើងចូលចិត្តម៉ៅហ៎តែស្អីតើទាំងអស់គេខូចគេអាក្រក់ទាំងអស់គេបាត់បង់នៅសម្បច្ញៈលែងស្គាល់ថាអ្វីល្អអាក្រក់អស់អាហ្នឹងរៀបរាប់ប៉ុណ្ណេះចោះរឿងកិច្ចការងារណាដែលគេសួរហ្នឹងណាជួយក្នុងសង្គមហើយការធ្វើការអប់រំទាំងការបង្រៀនមានខ្សែអាត់មានសំឡេងដូចអ្នកក្នុងស្រុកក្រៅស្រុកបានស្ដាប់ក្នុងពេលនេះក៏ដោយអានេះសិតតែការចូលរួមក្នុងសង្គមហ៎ចូលរួមអប់រំក្នុងសង្គមណាអោមានការនិពន្ធជាសភៅដែលវាមិនទាន់ច្រើនណាស់ណាក៏បាន4 5ភាគទៅហើយដែលជាយាមជួយសម្រាប់សង្គមដាស់ជាសតិស្មារតីណាពេលខ្លះមាននិយាយត្រង់ពេកគេស្អប់ផងណាហើយអងឯងវាងប់ងល់ពេកទៅប្រជាពលរដ្ឋយើងឲ្យតែនិយាយត្រង់និយាយប៉ិតដឹងគេថាឯងប្រឆាំងតែហ្មងចង់កាលនិយាយពាក្យត្រង់ពិតចង់ឲ្យគេល្អពយល់ហេតុផលសោះហ្នឹងគេទៅគេថាឯងប្រឆាំងណាទៅគេថាឯងរិះគន់គេយើងនិយាយស្ថាបនាសោះហ្នឹងណាអាយើងនិយាយត្រឹមត្រូវសោះនិយាយក្នុងន័យកោតរំលឹកដាស់តឿនសោះគេថាយើងរិះគន់ថាយើងប្រឆាំងចេះប្រឆាំងចុះវាអត់មានទៅគិតអញ្ចឹងកោតទេយើងបើនៅតែកំណត់អញ្ចឹងរកផ្លូវទៅមុខកោតទេអញ្ចឹងគ្រាន់តែថាសូមយល់ឡើងមកវិញអញ្ចឹងសរុបន័យមកវិញមកថាអ្នកដែលអួតខ្លួនឯងថាជួយសង្គមនឹងគិតមើលខ្លួនឯងរៀងខ្លួនទៅណែកុំគិតថាឲ្យសង្គមបើជួយយើងតែយើងបានជួយអីខ្លះក្នុងសង្គមអ្នកស្មារតីថ្ងៃសពគ្រប់អស់ហើយស្មារតីអត់មានអីទីមួយសម្រាប់ជាតិក៏បានបំពេញហើយណែសម្រាប់សាសនាក៏បានបំពេញហើយតួនាទីជាគ្រូបំពេញហើយណែអញ្ចឹងយ៉ាងណាមានអីទៀតអងហើយជួយជាតិតាមលទ្ធភាពប៉ុណ្ណឹងហើយអានឹងចាប់នេះឆ្លើយប៉ុណ្ណេះចាស់សំណួរដែលគេសួរហ្នឹងឆ្លើយប៉ុណ្ណឹងចាស់
ណាបញ្ចប់សេចក្តីសំណួរនឹងមួយឥឡូវចូលសំណួរទី2ដែលគេសួរព្រោះដល់ម៉ោងផងតែកតិនទៅលើរឿងការស្ងប់តាមពិតការស្ងប់នេះវាមានការកំណត់ខ្លះមិនកំណត់ខ្លះមិនកំណត់ខ្លះនិងកំណត់ខ្លះកំណត់ខ្លះមិនកំណត់ខ្លះយ៉ាងម៉េចនៅក្នុងការបដិបត្តិនេះបើយើងកំណត់យកការស្ងប់ទាំងស្រុងដោយការកំណត់ម៉ោងមិនត្រឹមត្រូវទេប៉ុន្តែបើយើងនិយាយអំពីការតម្កល់ចិត្តខ្លួនឯងក្នុងការកំណត់ម៉ោងអានោះមិនជាការទាស់ខុសអីទេប៉ុន្តែកុំប្រកាន់ថាការស្ងប់ដល់តែប៉ុណ្ណេះម៉ោងបានស្ងប់ប៉ុណ្ណោះម៉ោងមិនស្ងប់ហើយគេមិនបានប៉ុណ្ណឹងថាគេមិនស្ងប់មែនអញ្ចឹងទេដោយគ្រូតាមានសន្ទុំបានលើកឡើងមិញអញ្ចឹងការស្ងប់វាអាស្រ័យទៅលើវគ្គសីខ្លះវគ្គសីខ្លះយ៉ាងម៉េចនៅក្នុងវគ្គសីទាំង5ដែលយើងបានសិក្សាហើយទី1អវជនៈវគ្គសីថ្នាក់ក្នុងការនិករកអង្គឈានទី2សមាបច្ចនៈវគ្គសីថ្នាក់ក្នុងការចូលកាន់ឈានទី3អធិដ្ឋានៈវគ្គសីថ្នាក់ក្នុងការតម្កល់ទុកក្នុងអង្គឈានទី4វុទ្ធានៈវស្សីថ្នាក់ក្នុងការពិចារណាអង្គចិញ្ចាឈានដល់ទី5បច្ចវេកណៈវស្សីថ្នាក់ក្នុងការពិចារណាអង្គរបស់ឈានអញ្ចឹងការថ្នាក់នេះសំដៅទៅលើការថ្នាក់ក្នុងអារម្មណ៍ក្នុងការចូលកាន់អារម្មណ៍ណាព្រោះឈានអ្នកឈានអ្នកប្រែមកថាការសម្លឹងក្នុងអារម្មណ៍អ្នកពាក្យថាឈានណាពាក្យថាឈានមានន័យថាការសម្លឹងក្នុងអារម្មណ៍អញ្ចឹងពាក្យថាថ្នាក់ក្នុងទីនេះថ្នាក់ក្នុងអារម្មណ៍ដែលចូលទៅកាន់ឈានចូលទៅកាន់ឈានក្នុងទីនេះសំដៅទៅលើការចូលទៅកាន់អារម្មណ៍របស់កម្មកម្មដ្ឋានអញ្ចឹងការចូលទៅកាន់នេះភាពថាថ្នាក់មួយម៉ាត់มันបានកំណត់ពេលវេលាมันបានកំណត់នីតិទេពាក្យថាថ្នាក់នេះប៉ុន្តែប្រពុតលោកប្រៀបថាការថ្នាក់ក្នុងការចូលកាន់ឈានប្រៀបដូចជាការផ្ទាត់ម្រាមដៃឬក៏ប្រៀបដូចជាការបត់ដំដៃលាជែងនិងលាចូលបានពេលណាគ្រប់ពេលគ្រប់វេលាបានมันចាំយឺតយូរឡើយឬក៏យើងប្រាថ្នាត្រឹមមួយប៉ព្រិចភ្នែកការថ្នាក់ហ្នឹងសម្រាប់អ្នកដែលកំណត់មកយើងអាចចែកជា2មួយសម្រាប់គៀបចិត្តខ្លួនឯងកុំឲ្យរុះរើក្នុងពេលដែលចិត្តមិនស្ងប់ថាអាត្មាអញចម្រើនបើមិនបានត្រឹម1ម៉ោង30នាទីឬក៏2ម៉ោងទេអាត្មាអញមិនដាក់អាហ្នឹងជាការទាញចិត្តខ្លួនឯងកុំឲ្យរុះរើចេះតែអង្គុយតាមទំនើងចិត្តតាមនិវរណធម៌វាអូសទាញតាមនិវរណធម៌អូសទាញចេះតែអង្គុយបន្តិចដាក់អង្គុយបន្តិចដាក់មិនមានភាពច្បាស់លាស់អញ្ចឹងកំណត់ខ្លួនឯងថាអញអង្គុយ1ម៉ោងកន្លះបានដាក់អង្គុយ2ម៉ោងបានដាក់អានេះជាការកំណត់ខ្លួនឯងដើម្បីទាញចិត្តទេប៉ិនមិនមែនតោងយករឿងការស្ងប់ទេគឺជាការតម្កល់ចិត្តខ្លួនឯងក្នុងការដើរទៅដល់អាកន្លែងហ្នឹងបានឈប់បានដាក់មកវិញមួយទៀតការចម្រើនស្ងប់ហើយតម្កល់ចិត្តខ្លួនឯងគេថាអធិដ្ឋានវស័យតម្កល់ថាអាត្មាអញចូលទៅក្នុងអារម្មណ៍នៃកម្មដ្ឋានហ្នឹងបើការណាស្ងប់ដល់តែ2ម៉ោងបានអាត្មាអញដាក់បើមិនបាន2ម៉ោងទេអាត្មាអញមិនដាក់មកវិញទេណាអានឹងជាការតម្កល់ចិត្តក្នុងអធិដ្ឋានវៈសីអ្នកអធិដ្ឋានវៈសីប៉ុន្តែបើនិយាយពីការស្ងប់ទៅវិញជាក់ស្ដែងដូចនិយាយពីខាងដើមវាមិនចាំពេលវេលា1ម៉ោង2ម៉ោងអត់ទេ
ត្រឹមតែ1នាទីក៏ស្ងប់ដែរណាត្រឹមតែ1នាទីក៏ស្ងប់ដែរណាយល់ណាអ្នកដែលស្ទាត់ជំនាញដោយវស័យត្រឹមតែ1នាទីក៏ស្ងប់ដែរមិនចាំបាច់រហូតម៉ោងទេហេតុអីបានអញ្ចឹងព្រោះគេស្ងប់គេថ្នាក់គេស្ទាត់ក្នុងវស័យគ្រាន់តែលើកចិត្តទៅកាន់អារម្មណ៍នៃអង្គឈានគឺស្ងប់យកតែហ្មងអត់មានចាំបាច់ដល់មួយម៉ោង2ម៉ោងទេហើយការស្ងប់នេះទៀតសោតមិនមែនតែអង្គុយថ្មិចភ្នែកបានឈ្មោះថាស្ងប់អត់ទេដេកក៏ដោយដើរក៏ដោយឈរក៏ដោយអង្គុយក៏ដោយគ្រាន់តែតម្កល់ចិត្តក្នុងអារម្មណ៍របស់កម្មដ្ឋានពេលណាគឺស្ងប់ពេលនោះមិនចាំបាច់ដល់តែអង្គុយពេលភ្នែកបានឈ្មោះថាស្ងប់ទេមែនអញ្ចឹងទេណាចាំបានតែខ្លះអត់យល់ត្រង់ចំណុចហ្នឹងដល់តែគិតថាអង្គុយបានស្ងប់ដើរអត់ស្ងប់ឈរមិនស្ងប់ប៉ុន្តែយើងត្រូវដឹងថាអេរយាបតអង្គុយនេះវាត្រូវតែអង្គុយព្រោះជាអេរយាបតគ្រឹះណាអេរយាបតពីហ្នឹងក្រោយតែពីអង្គុយអប់រំបានហើយដេកក៏ដោយដើរក៏ដោយឈរក៏ដោយអង្គុយក៏ដោយស្ងប់ដូចគ្នាណាពេលដែលអប់រំដល់អេរយាបតអង្គុយស្ងប់បានហើយដេកក៏ស្ងប់ដើរក៏ស្ងប់ឈរក៏ស្ងប់តម្កល់ចិត្តក្នុងអង្គឈានគឺអង្គអារម្មណ៍កម្មដ្ឋានពេលណាស្ងប់ពេលហ្នឹងមិនតែចាំបាច់កំណត់ម៉ោងទេបានភាកចើអ្នកកំណត់ម៉ោងហ្នឹងគឺវាក្នុងលក្ខណៈពីរដូចស្មាននិយាយពីខាងដើមមិញអញ្ចឹងទី1កំណត់ទាញចិត្តខ្លួនឯងឯងកុំឲ្យវារុះរើដូចយើងអង្គុយយើងមើលម៉ោងទុកទៅហើយតែអាត្មាអញបើមិនបាន2ម៉ោងទេអត់ដាក់ចុះទេនេះដល់អង្គុយទៅជុំការប្របាក់មិនក៏ដែរជុំការអង្គុយអត់ទាន់ដល់ម៉ោងបើកភ្នែកមើលម៉ោងសិនមានអ្នកខ្លះអញ្ចឹងហើយដល់បើកភ្នែកមើលម៉ោងហើយអត់បានដល់ម៉ោងខ្មិចទៅទៀតដែរដល់ទៅគ្រប់ម៉ោងបានលាភ្នែនមានធ្លាប់ចឹងហ្នឹងយាយមានធ្លាប់តាំងចិត្តខ្លួនហើយចឹងហ្នឹងធ្លាប់ចឹងហ្នឹងមានណាមានអ្នកបដិបត្តិធ្លាប់អញ្ចឹងតាអាហ្នឹងឲ្យការតម្កល់ចិត្តទាញអារម្មណ៍ខ្លួនឯងការដាក់ក្រិតខ្លួនឯងដើម្បីកុំឲ្យវារាយមាយកុំឲ្យរវាយអាហ្នឹងចឹងអោមួយទៀតបញ្ហាដែលគេតម្កល់ពីម៉ោងគឺគេមើលម៉ោងហើយប៉ិនបកគលនឹងស្ងប់ហើយគេមើលម៉ោងហើយគេចាប់ផ្ដើមតម្កល់ចិត្តតម្កល់អារម្មណ៍នៅក្នុងអារម្មណ៍សុខស្ងប់ធម្មតាដល់គម្រប់ម៉ោង2ម៉ោងគេចេញចាក់អារម្មណ៍ចេញចាក់ឈាមហ្នឹងមកលាភ្នែនធម្មតាអាហ្នឹងវាខុសគ្នាត្រង់ហ្នឹងអញ្ចឹងញែកគ្នាឲ្យដាច់អញ្ចឹងសរុបមកវិញថាពាក្យថាស្ងប់នេះมันសំដៅទៅលើការកំណត់ម៉ោងទេនេះมันកំណត់ម៉ោងទេនឹងសរុបផ្ទៃនៃប៉ណេះចោះដោយសារយើងដល់ពេលដល់វេលាបញ្ចប់ហើយសូមអនុមោទនាណាហើយចាំបន្តសំណួរនៅសេះសាលណាចាំបន្តនៅថ្ងៃសៅរ៍បន្តទៀតដោយសារថ្ងៃនេះយើងដល់ម៉ោងហើយនៅសំណួរបាសិកាសុគន្ធាមអញ្ចឹងហើយនៅពេលនេះសូមបញ្ចប់ប៉ុណ្ណេះចុះហើយមុនបញ្ចប់ប្រគេនបន្ទសាលកណានពុទ្ធបរិស័ទស្រីប្រុសទាំងអស់ក៏ដូចជាលោកយាយលោកតាមានវត្តមានក្នុងទីមណ្ឌលបាសនាតរៈព្រំដែនកំសំណរនេះទៅសូមបានសេចក្តីសុខប្រាសចាកនៅសេចក្តីទុកហើយជាអ្នកបរិបោទៅដោយបញ្ញាជាសមាទិដ្ឋិយល់ឃើញត្រង់ត្រូវលះបង់នៅសេចក្តីអាក្រក់សាងនៅសេចក្តីល្អគ្រប់គ្នាម្យ៉ាងទៀតក៏សូមបន់កុសលចំណែកផ្លានិសង្ឃនេះសម្រាប់ដល់ពុទ្ធបរិស័ទនៅក្រៅប្រទេសមានសារដ្ឋអាមេរិកបាសិកាសកុនធៀមបាសិកាដាវច័ន្ទសីតាបាសិកាអឹមសៀកខេងបាសិកាសែនត្រាហើយក៏ដូចជាពុទ្ធបរិស័ទនៅរដ្ឋផ្សេងផ្សេងទៀតមិនបានរៀបរាប់ឈ្មោះអស់ទេក៏ដូចជាបាសិកាអញ្ញេមហើយពុទ្ធបរិស័ទនៅខាងស្វីសបាសិកាជុំកំលៀងនៅខាងប្រទេសបារាំងនៅខាងកាណាដាជាដើមក្តីណាទាំងអស់គ្នាក៏ដូចជាពុទ្ធបរិស័ទនៅប្រទេសអូស្ត្រាលី
ក៏ដូចជាពុទ្ធបរិស័ទនៅក្នុងប្រទេសកម្ពុជាគ្រប់ខេត្តក្រុងក៏ដូចជារាជធានីភ្នំពេញក្តីដែលកំពុងតែតាមដានស្ដាប់នៅក្នុងការផ្សាយបន្តផ្ទាល់ពីមណ្ឌលវិបស្សនាធរៈព្រំដែនកំសំណរនេះក៏សូមឲ្យជាអ្នកបាននៅសេចក្តីសុខគ្រប់គ្នាហើយក៏សូមជាអ្នកដល់នៅព្រះត្រៃរតន៍ទាំង3ហើយជាអ្នកមាននៅសេចក្តីល្អសូមឲ្យធម៌របស់ព្រះសម្មាសម្ពុទ្ធណាស់ថិតនៅក្នុងចិត្តរបស់សប្បុរសពុទ្ធបរិស័ទឆ្ងាយចិត្តទាំងអស់ណាសូមឲ្យបានទទួលនៅចំណែកដ៏ល្អគឺធម្មរស់របស់ព្រះសម្មាសម្ពុទ្ធគឺធម៌ដ៏ប្រសើរជាគ្រឿងបន្សាត់បងនៅសេចក្តីទុកនេះក៏សូមឲ្យបានរួចចាកទុកគ្រប់គ្នាណាបាសិកាជាសុហៀងជាដើមសូមអនុមោទនាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសន្តបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសន្តបានសេចក្តីសោកទៅហងសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅសន្តិភាពព្រះសច្ចមុនីសម្ពុទ្ធត្រង់ត្រាស់ថាអនត្ថិសន្តិបរំសុខังពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយអនុមោទនាចឹងយើងសម្រាប់បានទាំងអស់គ្នាហើយយើងថ្ងៃស្អែកថ្ងៃកោណាថ្ងៃស្អែកថ្ងៃកោកាន់ស្អែកសិនចឹងថ្ងៃនេះយើងក៏ចប់ប៉ុណ្ណេះចុះហើយថ្ងៃសិលថ្ងៃសិលយើងចាំថ្ងៃសាកឆាដែរណាហ្នឹងហើយចាំប៉ុណ្ណេះចាស់ណាសម្រាប់បានទាំងអស់គ្នាបាសិកាដាវច័ន្ទសេដាអត់អញ្ជើញមកខ្មែរចូលរួមកម្មវិធីបន់បិចោសីមាបាសិកាសវតីទេឬពុទ្ធពើបរិស័ទដតីណាដែលប្រកប
ាងក្រៅដល់ធម្មតាក៏មិនសូវមានដែរដែលមានច្រើនគឺជាការលះបង់ដល់ខ្ពស់ជាពិសេសគឺការលះបង់បុជាភិក្ខុជាសាមណេរក៏ដូចជាលោកយាយលោកតាដែលបានលះកាត់កម្ចាត់បងនៅផ្ទះសំបែងកូនចៅក៏ដូចជាទ្រព្យសម្បត្តិនាំគ្នាមកអភិរម្យបន្ទុំក្នុងសមថៈនិងវិបស្សនានៅក្នុងពុទ្ធមណ្ឌលយើងនេះក៏ដើម្បីប្រាថ្នានៅប្រយោជន៍ទាំងបច្ចុប្បន្ននិងប្រយោជន៍ប្រលោកព្រមទាំងប្រយោជន៍ព្រះនិព្វានដោយយើងសង្ឃឹមថាព្រះពុទ្ធសាសនាក៏ដូចជាធម៌វិន័យដែលព្រះអង្គលោកត្រាស់ដឹងហើយលោកបានសម្ដែងហើយពោលទុកហើយសម្រាប់យើងគ្រប់គ្នាគឺជាផ្លូវជាទីពឹងដ៏ប្រសើរជួនកាលទៅសត្វខ្លះក៏មានប្រយោជន៍ឃើញនៅប្រយោជន៍ហើយក៏សង្វេគចំពោះសង្ខារទាំងឡាយតក់ស្លុតកាលណាក៏ស្វែងរកតែធម៌ទៅជួនកាលសត្វទាំងឡាយខ្លះលុះត្រាតែភ័យគ្រប់សង្កត់កាលណាភ័យខ្លាចកើតឡើងវិបត្តិកើតឡើងទើបនឹកឃើញព្រះសាសនាទើបនឹកឃើញរកនៅព្រះធម៌ហើយក៏មកស្វែងរកព្រះធម៌ដើម្បីរំងាប់បងនៅសេចក្តីទុក្ខរបស់ខ្លួនដែលកើតឡើងតដោយការភ័យអញ្ចឹងហើយបានប្រសង់ក៏រវល់តែនឹងការដោះភ័យរបស់ប្រហោះជួនកាលក៏ហោះក៏រវល់តែដោះភ័យចំពោះប្រសង់រវល់យ៉ាងម៉េចទៅនៅពេលណាបរិស័ទកើតនៅសេចក្តីទុក្ខសោកនៅសេចក្តីភ័យនៅពេលនោះទៅរត់ប្រសង់ឲ្យជួយទៅប្រសង់ឲ្យជួយធ្វើអីសូត្រមន្តកន្លែងខ្លះទៅក៏រំដោះគ្រោះចេញទៅដើម្បីកម្ចាត់បង់នៅគ្រោះភ័យកម្ចាត់បង់នៅឧបទ្រពចង្រៃហើយប្រពុតម្ដលយើងឲ្យតអ្នកមានភ័យកើតទុកមកប្រសង់ជីវតមហកម្មអានឹងចឹងហើយប្រសង់ក៏រវល់តគាត់ជីវតមហកម្មទៅលាយក៏រវល់តគាត់អមចឹងទៅដើម្បីប្រាថ្នានៅសពអានឹងចឹងហើយប្រសង់មិនក៏ឲ្យប្រសក់ដោះភ័យតដោះភ័យពីកើតរោគប្របាកើតរោគឃ្លានកើតរោគខ្វះណាដល់ចឹងទៅគេហៅថាទៅរោរំដោះគ្នាទៅវិញទៅមកអញ្ចឹងនៅក្នុងកិច្ចការទាំងឡាយសត្វតែជាអ្នកប្រាថ្នានៅទីពឹងនិងប្រយោជន៍ជាសត្វតែប្រាថ្នានៅប្រយោជន៍អញ្ចឹងព្រះពុទ្ធសាសនាលោកតែងតែផ្ដល់នៅប្រយោជន៍ចំពោះសត្វគ្រប់ចំពោះហើយក៏មិនប្រកាន់វណ្ណៈមិនប្រកាន់ភេទណាគឺលោកសំដែងនៅធម៌ទៅតាមបែបជាធម្មាធិបតីគេថាទៅតាមសច្ចធម៌មានសំដែងទៅតាមបុគ្គលឬក៏សំដែងទៅតាមលោកគេធ្វើអញ្ចឹងអត់ទេព្រោះបើសិនជាអញ្ចឹងគឺមិនមែនជាអ្នកត្រាស់ដឹងនៅធម៌ពិតទេព្រោះព្រះអង្គលោកឲ្យឈ្មោះថាប្រពុតគឺជាអ្នកត្រាស់ដឹងនៅសច្ចធម៌គឺធម៌ដ៏ពិតតែវាមិនคล้ายคล้ายវាមិនជាធម៌បន្លែងបន្លំឬក៏ធម៌ដែលត្រូវប្រ
េញបញ្ចូលទៅតាមបែបទៅតាមសម័យគឺអត់ទេលោកត្រាស់ដឹងទៅតាមបែបសច្ចៈធម៌ដ៏ពិតហើយលើកឡើងសម្ដែងមកដោយពិតទោះបីណាមិនជឿក៏ប្រពុតមិនថាយ៉ាងម៉េចឬក៏សម្ដែងទៅហើយខុសក៏ប្រពុតមិនដឹងថាគេពេញចិត្តមិនពេញក៏ប្រពុតក៏មិនរវល់សម្ដែងទៅតាមសេចក្តីពិតនៃធម៌ដែលសត្វគ្រប់បីដឹងព្រោះជួនកាលសត្វខ្វះដែលប្រកបទៅដោយមោហៈធម៌ប្រកបទៅដោយសេចក្តីជាប់ជំពាក់បើនិយាយព្រឹងលះបង់អត់ត្រូវជួនកាលសត្វខ្វះពេញចិត្តទៅដោយលោភៈពេកទៅសម្លាប់ដោយសេចក្តីចង់បានហើយដល់ប្រពុតសម្ដែងអំពីការហាមិនឲ្យសម្លាប់អ្នកសម្លាប់ប្រកាសជាមិនពេញចិត្តហើយប្រពុតលោកសម្ដែងទៅតាមបែបនៃសច្ចធម៌បញ្ញុលនៅហេតុនិងផលធម្មតាប្រពុតលោកម្ដាយសម្ដែងឲ្យធ្វើផលមុននេះសម្ដែងឲ្យធ្វើហេតុមុនទើបបច្ចៈផលជាខាងក្រោយណាដូចលោកយាយលោកតាដែលស្វែងរកនៅទីពឹងខំសិក្សារៀនសូត្រផ្នែកសិលសមាធិនិងបញ្ញាអញ្ចឹងផលដែលត្រូវបានគឺអ្វីអំណាចនៃការខំប្រឹងមកគោរពមកបដិបត្តិមកសិក្សារៀនសូត្រទីបំផុតផលដែលត្រូវបានគឺសញ្ញាបត្រដែលព្រះលោកផ្ដល់ឲ្យបង្ហាញមកដោយសេចក្តីពិតណាគឺសោតាបត្តញ្ញៈសកតិគិមិញ្ញៈអនាគិមិញ្ញៈអរហត្តញ្ញៈរហូតដល់ផលទាំងឡាយ4អរហត្តផលចឹងហ្នឹងគឺជាសញ្ញាបត្ររបស់ព្រះដែលលោកបានផ្ដល់ឲ្យដែលជាសញ្ញាបត្រចិញ្ចាទឹកដែលកើតឡើងអំពីផលការសិក្សាខំប្រឹងរៀនសូត្រខំប្រឹងសន្សំបណ្ដុះនូវពូជបញ្ញាហើយតើកាលណាបាននៅប្រយោជន៍ទាំង4ផលទាំង4នឹងហើយទីពឹងប្រកបសេចក្តីសក្ដិប្រកបក៏រមែងនឹងកើតឡើងបើថាមិនទាន់បានអញ្ចឹងទេអត់ទាន់រួចខ្លួនទេអញ្ចឹងចំពោះចំណុចទាំងអស់ហ្នឹងប្រពុតជាម្ចាស់គឺលោកត្រាស់ដឹងឡើងក៏មិនមែនដើម្បីចំដែងខោទៀមទាប្រយោជន៍អ្វីពីបរិស័ទទេគឺអត់ទេហើយទៅបិចុះបិចូលបរិស័ទក៏អត់មានដែរអ្នកប្រពុតជាម្ចាស់នៃយើងណាអញ្ចឹងហើយបានទៅតាមបែបនៃសច្ចធម៌បានសម័យព្រះនិក្រិនអន្តរថៃទាំងឡាយគេតែងតែនាំគ្នាខឹងព្រះស្មាស់តេះដៀលព្រះណាបតោះប្រអាប់ព្រះមូលប្រកាច់ព្រះណាហើយព្រះក៏ចេះតែទទួលទៅតាមទេវទត្តខ្លះទៅនាងចញ្ចាខ្លះទៅទៅតាមបែបបរិស័ទនិក្រិនញោមញីពុទ្ធសាសនាខ្លះចឹងទៅណាតែព្រះលោកនៅតែស្ងៀមសំដែងធម៌ទៅតាមបែបនៃសច្ចធម៌ចឹងព្រោះពួកនិក្រិនអន្តរថៃជាប់ទៅដោយមិច្ឆាទិដ្ឋិហើយធម្មតាមិច្ឆាទិដ្ឋិដែលកើតឡើងនៅក្នុងសន្តានចិត្តវាមិនអាចចូលទៅដល់សមាទិដ្ឋិបានទេហើយក៏មិនត្រូវជាមួយសមាទិដ្ឋិដែរគឺតែង
្លាប់សត្វបាបមានទោសធ្លាក់ទៅកាន់នរកប្រាតសរកាយទេរឆានលទ្ធិមិឆាតថេកថាគ្មានបាបទេគេសម្លាប់សត្វនឹងដើម្បីរំដោះទុក្ខទោសឲ្យឆាប់រួចពីជីវិតសត្វនឹងបានទៅកោតឋានសួគ៌នេះគេជួយរំដោះទុក្ខទៅវិញនេះវាយល់ផ្សេងគ្នាផ្ទុយគ្នាចឹងណាជួនកាលទៅកាលដែលអន្តរដ្ឋីទាំងឡាយបានតូលហើយបាននិយាយហើយចំពោះប្រសាសនាតេះដៀលយ៉ាងណាជួនកាលសាវកលោកឮទៅទទួលព្រះចឹងទៅព្រះទ្រង់ហីចឹងទៅព្រោះលោកគិតថាលោកធម៌ឬក៏ទៅតាមបែបនៃសច្ចធម៌សេចក្តីពិតវានៅតែពិតទោះបីនៃក្រណន្តរថៃអញ្ចឹងបានក្នុងប្រសោតមួយលោកបានពោលអំពីពួកនៃក្រណន្តរថៃនៅពេលណាដែលបរិស័ទទាំងឡាយគេជ្រះថ្លានៅក្នុងគុណគឺបារមីដែលព្រះអង្គបានសន្សំត្រាស់ដឹងទៅជាប្រពុតសម្ដែងនៅធម៌ដ៏ប្រសើរដ៏ក្បោះក្បាយបរិស័ទគ្រប់ទិសទាំងអស់គេនាំគ្រឿងសក្ការៈទាំងឡាយទៅបូជាទៅស្ដាប់នៅព្រះធម៌ទេសនាឯពួកនិក្រណអន្តរថៃគឺគេតែងតែមិនពេញចិត្តគេតែងតែទុកស្កាត់ព្រោះដោយហេតុនៃការលោភលងទៅដោយលោកធម៌ព្រោះនៅពេលណាដែលគេទៅជួបព្រះច្រើនស្ដាប់ធម៌ទៅជាខ្លាទៅវិឈប់ជឿលទ្ធិដែលកណាចារបស់ខ្លួនជាអ្នកបង្កើតឡើងដឹកនាំឡើងអញ្ចឹងវាដាច់លៀបអស់លៀបអញ្ចឹងក៏ពោលឡើងថាអ្នកទាំងអស់គ្នាកុំតែចាំបាច់ទៅស្ដាប់ធម៌ប្រសัมមណៈគោដំទៅអីវាគ្មានប្រយោជន៍អីទេហើយសម្មណៈគោដំហ្នឹងគឺជាបុគ្គលហាមឃាត់ជាបុគ្គលបៀតបៀនគេជាបុគ្គលតហាបងគេជាបុគ្គលញោមញីគេណាជាបុគ្គលសម្រាប់បងគេនៃកពលអញ្ចឹងហ្នឹងគេតេះដៀលប្រសាសនាជាម្ចាស់នៅក្នុងពេលនោះនិយាយអំពីសាវករបស់ពុទ្ធិក្រណអន្តរថៃឬគេទៅសັບគ្រាន់តែឮតែឈ្មោះព្រះហ្នឹងជ្រះថ្លាចង់ទៅឃើញចង់ទៅថ្វាយបង្គំចង់ទៅទៅស្ដាប់ធម៌ប៉ុន្តែខ្លួនបានចូលនៅក្នុងលទ្ធិរបស់អន្តរថៃហើយគិតថាទៅពួកអន្តរថៃកណាចារបស់គេគេតែងតែហាមខត់ដោយពាក្យហ្នឹងដល់តែយូរយូរទៅអាការសន្សំចិត្តទៅចង់ជួបព្រះចង់ទៅស្ដាប់អាវាទព្រះហ្នឹងវាច្រើនទៅច្រើនទៅវាទ្រាំបានក៏ដាច់ចិត្តគិតថាណាស់ហើយមកបំណាច់ថាយើងទៅស្ដាប់ធម៌ព្រះយើងទៅជួបព្រះគេសម្លាប់យើងក៏សម្លាប់ទៅចុះដាច់ខាតថាធ្វើម៉េចបានទៅជួបព្រះសាសនាដតីអត់ដូចពុទ្ធសាសនាយើងទេពុទ្ធបរិស័ទមកថាទៅចូលសាសនាគេហើយអត់មានទៅចូលសាសនាណាបានទេគេហាមខត់មកពុទ្ធសាសនាយើងគឺអត់ទេព្រោះទីពឹងវាមាននៅក្នុងចិត្តហើយទោះបីនៅទីណាកន្លែងណាក៏មានគុណប្រពុតក៏មានសច្ចធម៌សេចក្តីពិតជាទីពឹងហើយចំណាយសាស
នាដែលគ្មានសច្ចៈធម៌គឺធ្វើម៉េចគេខាងខត់គៀកោយ៉ាងម៉េចមិនឲ្យបរិស័ទរបស់គេឃ្លាតចេញអំពីពុទ្ធសាសនាឃ្លាតចេញអំពីសាសនារបស់គេទេគេរកវិធីយ៉ាងម៉េចឲ្យប្រមូលសាសនារបស់គេអញ្ចឹងបានរហូតដល់គេកម្ចាត់បងគេមានច្បាប់សាសនារបស់គេមិនឲ្យចូលទៅកាន់សាសនាណាមួយបានទេតែកាលណាចូលគឺមានទោសរបស់គេនេះរហូតដល់ប៉ុណ្ណឹងទៅទៀតវាខុសអំពីពុទ្ធសាសនារបស់យើងនៅពេលហ្នឹងក៏ដាច់ចិត្តទៅទៅជួបព្រះនៅវត្តជាតពុនទៅជួបព្រះកាលណាស្ដាប់ខព្រះទៅវិជ្រះថ្លាពុនពេកកើតបៃតេប្រមោចៈក្រោយអំពីចប់ពធទេសនាក៏រង្គិលទៅជួបព្រះសាស្តាទៅត្រង្គិលជួបហើយក៏ថ្វាយបង្គំសាកសួរព្រះសាស្តាថាបបិទ្ធព្រះអង្គជាបុគ្គលដ៏ប្រសើរជាបុគ្គលដ៏កំពូលខ្ញុំម្ចាស់ធ្លាប់តែលើកេតសព្ទឥឡូវបានមកជួបបានមកស្ដាប់អស្ចារ្យណាស់បងប៉ុន្តែទូបង្គំហាក់ដូចជាមានការឆ្ងល់មានចម្ងល់ចង់សួរប្រសាស្ដាជាម្ចាស់ប្រពុតជាម្ចាស់ក៏លោកមានបដិការថាមនាលព្រាមញាក់មានរឿងអ្វីពោលមកនិយាយមកសួរមកព្រះមន្តរថៃក៏បានសាកសួរប្រសាសនាថាបបិទ្ធព្រះអង្គខ្ញុំកណានឮពួកនិក្រិនអន្តរថៃតែងតែពោលបន្តបង្អាប់សាសនាព្រះអង្គតែងតែពោលចេះដៀលចំពោះប្រសាសនាថាព្រះអង្គជាបុគ្គលហាមខកជាបុគ្គលបៀតបៀនជាបុគ្គលញោមញីជាបុគ្គលសម្លាប់ជាបុគ្គលដាច់បង់ពិតមែនទេព្រះអង្គបសាសនាលោកពោលឡើងថាមនាលព្រាមគឺប្រកបមានហើយព្រាមក៏ភ្ញាក់ប្រើថាបបិទ្ធព្រះអង្គមែនឬថាមនាលព្រាមគឺប្រកបហើយព្រាមក៏ថ្វាយបង្គំព្រះសាសួរថាហេតុអីក៏ព្រះអង្គជាបុគ្គលហាមខត់ជាបុគ្គលបៀតបៀនជាបុគ្គលសម្លាប់បងទៅវិញបសាសនាលោកពោលឡើងថាមនាលព្រាមតថាគតជាបុគ្គលហាមខត់ហើយនៅបាបទាំងឡាយដែលកើតឡើងអំពីកាយវិការនិងចិត្តតថាគតបានហាមខត់ហើយនៅបាបទាំងឡាយចំពោះបរិស័ទមិនឲ្យធ្វើព្រោះបាបទាំងឡាយមានទម្ងន់ធ្ងន់ណាស់នៅពេលណាដែលបរិស័ទទាំងឡាយរបស់តថាគតទៅធ្វើអំពើបាបឬក៏សត្វទាំងឡាយទៅធ្វើអំពើបាបទៅសម្លាប់គេដោយកាយវាមានទោសទៅកាន់អបាយភូមិហើយអាយុខ្លីទៅក្នុងអតីតកាលតថាគតបានហាមខត់ហើយទៅលួចគេអនាគតទៅទៅធ្លាក់ក្នុងនរកប្រែតសុរកាយឡើងមកវិញក្ររហមរហាមលំបាកត្រកិតខកក្នុងកាមទាំងឡាយកើតនៅសត្រូវកើតនៅការបៀតបៀនទៅជាខ្ទើយធ្លាក់នរកប្រែតថែមទៅទៀតទៅខោគេដោយសម្ដីទៅញុះញង់គេដោយសម្ដីចាក់ដោតគេដោយសម្ដីដោយការមិនពិតទៅក្នុងអនាគតជាតិដោយទោសធ្វើឲ្យគេកើតទុកឲ្យគេវិនាសដោយសារសម្ដីរមែងធ្លាក់ទៅកាន់នរកប្រែតសុរកាយទេរឆានហើយ
ាមនុស្សក្នុងអតីតកាលរមែងជាបុគ្គលដែលគេមិនស្ដាប់ពាក្យសម្ដីពោលថ្វីគឺគេតែងតែមិនជឿព្រោះដោយទេវរាបរិភពនៅទឹកសវឹកនៅក្នុងអតីតដែលស្លាប់ទៅកាលណាគឺតែងតែឆេះនៅក្នុងនរកឡើងមកវិញទៅជាបុគ្គលឈួតទៅជាបុគ្គលវង្វេងស្មារតីអញ្ចឹងតថាគតបានហាមឃាត់ហើយនៅបាបទាំងឡាយដល់សាវៈរបស់តថាគតហើយតថាគតបានហាមឃាត់នៅបាបទាំងឡាយហើយគឺមានអត្តកាហាមឃាត់ដូច្នេះឯងមនីលព្រាមហើយតថាគតដែលជាបុគ្គលបៀតបៀនបៀតបៀនតថាគតបានបៀតបៀនហើយនៅសត្វសត្រូវពោលគឺកិលេសតថាគតបានឈ្នះហើយនៅកិលេសបានបៀតបៀននៅកិលេសទាំងឡាយឲ្យបបោបខ្លោបខ្លាចរត់ខ្ចាត់ខ្ចាយមិនមានក្នុងខណ្ឌសណ្ដានតថាគតទេហើយតថាគតបានបដៅនៅសាវកទាំងឡាយរបស់តថាគតឲ្យនាំគ្នាខំបៀតបៀនខំញោមញីនៅរាគាទីកិលេសទាំងពួងខំកម្ចាត់បងខំបហាបងនៅបាបបតសាលទាំងឡាយនៅកិលេសទាំងឡាយរហូតដល់តថាគតបានសម្លាប់បងចោលថ្មោលនៅរាគាទីកិលេសទាំងពួងដោយអាសវៈកយវិជាដោយអស់នៅអាសវៈកិលេសទាំងពួងអំពីខន្ធតានហើយព្រាមហើយតថាគតក៏បានពោលក៏បានសំដែងនៅធម៌ទាំងឡាយដល់សាវកទាំងឡាយឲ្យខំប្រឹងបហាបងខំប្រឹងសម្លាប់បងនៅរាគាទីកិលេសទាំងពួងដែលព្រាមប្រពុតជាម្ចាស់ព្រះអង្គបានទូលឡើងបលើឡើងដោយត្រឹមប៉ុណ្ណេះព្រាមស្ដាប់ទៅកាលណាក៏កើតនៅចិត្តជ្រះថ្លាយាងចុះសុខទៅក្នុងខ្សែនៃបទខដែលព្រះអង្គបានទូលដោយឧបនិស្ស័យដែលខ្លួនបានសន្សំអំពីអតីតជាតិផងក៏បានសម្រេចទៅជាសោតាបត្តិខលមួយរូបហើយសរសើរគុណដ៏ច្រើនចំពោះពុទ្ធបរិស័ទស្ដាណែនឹងពុទ្ធជាម្ចាស់នៃយើងណានេះជាសកម្មភាពនៃការបដិបត្តិស្ងប់ស្ងាត់របស់យុគីវចរទាំងឡាយនៅក្រោមលោកពោធិព្រឹកនៅមណ្ឌលបស្សនាទរៈព្រំដែនកំសំណរThank you.
នេះជាសាលាធម្មសុភាដែលយើងកំពុងតែធ្វើការសាងសង់ហើយជាងក៏កំពុងតែធ្វើរាល់ថ្ងៃហើយនេះជាសកម្មភាពដែលជាងកំពុងតែចងដែកសម្រាប់ចាក់ថ្នាំបន្ទាប់ពីការចាក់ថ្នាំគឺយើងបន្តនៅក្នុងការចាក់ផ្សេងទៀតបន្តបាទតែបាទការសុយហៀងនេះជាសកម្មភាពនៃសាលាធម្មសុភាយើងដែលកំពុងតែសាងសង់នៅពេលដែលជាងគេចងដែកសម្រាប់ចាក់ថ្នាំរួចរាល់ហើយយើងនឹងធ្វើនៅការចាក់ហើយចាក់នេះយើងទំនាក់ទំនងឡានដែលគេក្លុកស៊ីម៉ង់ហើយលក្ខណៈជាស្តង់ដាគេគឺយើងឡានដែលគេក្លុកហ្នឹងគឺគេយកមកបាញ់ឡើងចាក់តែម្ដងចាយជួយយកអីវ៉ាន់យាយដាក់ឡានផងបងហែងទៅណាហៅបងហែងជួយយកអីវ៉ាន់យាយដាក់ឡានផងតោះណាជួយយកអីវ៉ាន់យាយដាក់ឡានបងហែងអើជាប់ដែកទីអើទីជាប់បានមួយម៉ានកានេះ
គារឬក៏ដូចជាវិឡារបស់អ្នកស្រុកណាផ្ទះអ្នកស្រុកតាមពិតទីវត្តអារាមរចនាបថសំខាន់ណាព្រោះអីបើតាមផ្ទះអានឹងគេធ្វើយ៉ាងណាវាជារឿងមួយរបស់គេប៉ុន្តែក៏គង់ថាអ្វីដែលជារចនាបថខ្មែរយើងដែរអាត្មាខ្ញុំកណាឃើញសពថ្ងៃនេះឃើញតាមភូមិតាមស្រុករាល់ថ្ងៃម៉ូតផ្ទះខ្មែរយើងណាខ្លះទៀតធ្វើម៉ូតគេថាម៉ូតទៅជាម៉ូតនិយមតគ្នាកាត់បរទេសអស់ទៅភ្លេចគិតអំពីម៉ូតបព្វធរខ្មែរយើងហើយខ្លះទៀតវត្តអារាមខ្លះទៀតឃើញធ្វើកាត់អីយើងកាលដូចជាម៉ូតវីឡាទៅវិញតាមពិតយើងមិនគប់បីគិតអញ្ចឹងទេមិនគប់បីធ្វើអញ្ចឹងទេព្រោះវត្តអារាមវាដាច់ដោយឡែកពីអ្នកស្រុកហើយវត្តអារាមនេះជាទីបណ្ដុំឬក៏ជាទីរក្សានៅវប្បធម៌របស់ប្រពៃណីជាតិនិងសាសនាហើយជាពិសេសគឺបង្កប់ណាពុទ្ធសាសនាបង្កប់ន័យគឺរក្សានៅវប្បធម៌ប្រពៃណីជាតិអញ្ចឹងហើយការដែលយើងសាងសង់ក៏យើងត្រូវគិតអំពីបញ្ហានោះដែរណាមិនថាឲ្យតែមានលុយហើយជាធ្វើតាមស្រឡាញ់តាមចូលចិត្តមែនទេត្រូវគិតដែរអធិស្ឋានផងណាបានសកាសុយហៀងនឹងហើយអាត្មាបានដឹងគណៈកម្មការប្រាប់ដែរតែអញ្ជើញមកឲ្យទៅវិញបើតាមពិតទៅអញ្ជើញមកត្រូវឲ្យដំណឹងអាត្មាមុនណាទៅងាយស្រួលក្នុងការកំណត់ពេលវេលាក្នុងការជួបអញ្ចឹងហើយអធិស្ឋានផងបណ្ណយាណាក៏ដោយក៏សង្ឃឹមថាយើងនឹងមានឱកាសសម្រាប់ជួបគ្នាហើយបន្តទៀតណាមិនអីទេអាត្មាសង្ឃឹមថានឹងបានជួបបានសិក្ខាផ្ទាល់នៅលើក្រោយហើយធម្មមនេះក៏ទេប្រហែលជាបានសិក្ខាសុយហៀងបានជើញមកដែរមកទៅណាជើញបានចូលមកថ្វាយបង្គំពុទ្ធបដិមានៅទីកុដិនេះដែរហើយកុដិនេះបានជ្រះថ្លាកសាងត្រឹមមួយឆ្នាំរួចរាល់ដែរណាគឺហ្នឹងកុដិហ្នឹងគឺម្ចាស់សទ្ធាគេចូលរួមមានលោកម្ដំសណៃត្រីកែវជាដែលប្រធានអង្គភាពព្រំដែនយើងនេះគាត់ជ្រះថ្លាធ្វើប្រគេនហើយនឹងសម្ភារៈក្នុងកិច្ចការតុបតែងគាត់មួយចំនួនហ្នឹងគឺមានបាសកាសិខេងណាចូលរួមចំណែកធំទាំងគំនូហើយនឹងពុទ្ធបដិមាផ្សេងផ្សេងនៅក្នុងហ្នឹងក៏កូនសិស្សគុណមួយចំណែកដែលបានចូលរួមផងដែរហើយយើងធ្វើមួយឆ្នាំរួចរាល់ណាគាត់ទៅរួចរាល់មួយឆ្នាំហើយធម្មនិកគាត់នេះហេតុអីបានអាត្មាដាក់ធម្មមនីកត់មនីយើងអាចនិយាយថាជាអ្នកប្រាជ្ញឬក៏ជាបណ្ឌិតឬក៏ជាសប្បុរសក៏បានដែរប៉ុន្តែមនីហ្នឹងពាក្យថាមនីហ្នឹងគឺសំដៅទៅលើអ្នកប្រាជ្ញធម្មមនីបានថាកត់ណាធរណាធម្មៈហ្នឹងគឺសភាវៈត្រត្រង់មនីហ្នឹងគឺអ្នកប្រាជ្ញអ្នកចេះអ្នកដឹងអញ្ចឹងកត់នេះគឺជាកត់ជាប្រធានធំនៅលើកត់ទាំងឡាយនៅទីនេះហើយក៏ជាកត់មួយដែលជាទីត្រត្រង់នៅក្នុងមលប់នៃពធផងដែរអ
ហើយក្នុងសត្វនេះគឺมันជាធំប្រមាណទេមកល្មមសំរុំហើយគណៈពេលនេះយើងមើលសួនបាណាហើយការឈប់រត់មុខគាត់នេះគឺចាប់ដើមរីកបណ្ដាហើយហើយយើងដាំច្រើនដែរហើយឥឡូវនេះចាប់ដើមរីកបណ្ដាហើយហើយក្នុងមួយដើមនេះដូចឃើញចាប់ផ្ដើមចេញផ្កាជាបន្តបន្តហើយដូចជាជាង10ណាជាង10ផ្កាឯណោះប៉ុន្តែកំពុងតែរីកជាបន្តក្នុងមួយដើមចំមួយដើមហ្នឹងគឺបរិយអស់គឺច្រើនហើយនេះគឺសត្វតែជួបរត់ទាំងអស់ជួបរត់ទាំងអស់ច្រើនជាតូបឈើហើយនេះជាដើមពោគឺដើមពោជំរុះស្លឹកចាស់ចាស់អស់ឥឡូវលាស់ស្លឹកឡើងតែជាថ្មីដូចថាគឺស្លឹកលាស់ល្អមែនតើហើយដើមពោនេះគឺល្អណាស់មានមែកបែកប្រឈឹងប្រឆៃគ្រប់ទិសទាំង8ហើយជាពិសេសគឺល្អមែនទែនយើងគ្រាន់តែឃើញស្លឹកពោក៏អាចដឹងបានដែរស្លឹកពោនេះធំៗល្អណាស់ហើយពីម្សិលមិញបានសិកាដាច័ន្ទធីតានៅអាមេរិកគាត់ថាឃើញស្មាតថតក្នុងហោះស្លឹកពោហ្នឹងគាត់ថាពេលស្លឹកពោនឹងទុំជ្រុះទុកឲ្យគាត់មួយផងហើយគឺមើលទៅស្អាតមែនទែនហើយចុងស្រួយស្រួយណាពោហើយពោនេះសូមជម្រាបជូនដែរថាយើងយកមកពីប្រទេសស្រីលង្កាណាគឺជាចៅពោណាជាតែចៅពោបានន័យថាពោហ្នឹងគឺសម័យមុនប្របែកចេញពីប្រទេសឥណ្ឌាមកប្រទេសស្រីលង្កាដោយការនាំយកមកពលានសង្កមតាហើយក៏ដោះនៅប្រទេសស្រីលង្កានឹងមួយមកហើយក៏បំបាយតគ្នាមកហើយនៅមណ្ឌលទាំងនេះក៏យើងបានបន្តមកមួយចំណែកផងដែរតាមពូនេះហើយល្អណាស្លឹកល្អទៅពលពោនោះក៏យើងដឹងថាដើមពោនេះគឺខុសផ្លែពីពោធម្មតាណាគឺដុះដើមកណ្ដាលទៅត្រង់ហើយជុំវិញមែកពោនោះគឺបែកចេញទឹះទាំង8តែម្ដង
បែកចេញទឹះទាំង8ទាំងអស់យើងឃើញណាដើមពោមួយដើមទៅលើត្រង់អញ្ចឹងទៅហើយជុំវិញមានមែកគ្រប់ទឹះទាំង8បែកមែកសាខាដើមទៅលើត្រង់អញ្ចឹងទៅពីក្រោមបែកទឹះទាំង8ខណៈពេលនេះគឺយើងមកដល់នៅជាមាត់ទន្លេហើយគឺចោលជាជាក់រាតែម្ដងទេយើងថ្ងៃនេះជាថ្ងៃបោសុទ្ធសិលផងណា15កើតខែឆែឆ្នាំរកាលពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី31ខែមីនាគ្រិស្តសករាជ2019ហើយគណៈពេលនេះគឺចូលហើយមួយស្លឹកពោក៏តាមតែនឹងទៅហើយជាស្រួលអរិយៈខេមរៈសាលាណានៅមាត់ទន្លេនេះគឺមានអគារមួយគឺអរិយៈខេមរៈសាលាណាដូចជាសំពៅអណ្ដែតនៅមាត់ច្រាំងពុទ្ធបច្ចរចនាតែស្មាននេះមាត់ទន្លេគឺអាកាសធាតុល្អមែនទេ
មេឃស្រឡះល្អហើយយើងនេះអាគីមាត់ទន្លេមាត់ទន្លេនេះគឺយើងដាក់ឈ្មោះអរិយកាមរៈសាលាហើយយើងមើលទៅគឺគួរចង់មកទស្សនាទេបងប្អូនទីនេះតែមាត់ទន្លេចង់ទៅជាហើយស្រួលជាទឹកទន្លេនេះកណ្ដាលចប់ទៅទន្លេទឹកទន្លេទន្លេថ្លាល្អត្រជាក់អរគុណច្រើនសម្រាប់គ្រប់គ្នាក្នុងការតាមដានទស្សនាអរគុណច្រើនសូមជូនពរសុខសប្បាយនិងរួចចាក់ទុកគ្រប់គ្នាសូមបានគំលាចម្រើនពរលាណាគ្រប់គ្នាតាមពេលវេលាក្រោយបន្តទៀតសូម